ប្រហកច្រាមឆែកអូយស្អីហែកទេអូហូអូយបាត់មុខខ្ញុំយូរមានដែរដឹកខ្ញុំដែរពេលថ្ងៃនេះយើងខាឡាយប្រហែលចង់មួយខែទេនេះណាអូចង់មួយខែឥឡូវខ្ញុំនឹងត្រឡប់មកវិញអឺទូសាប់ខ្ញុំទៅណាហើយនេះអីគេណាអត់ទេទូសាប់មួយទៀតដល់វិញដល់វិញថ្ងៃនេះខ្ញុំបានជាមួយនឹងប្រហកចិញ្ច្រាមចៃឲ្យឃើញទូសាប់ Samsung ហ្នឹងមកម៉ាស់អ្នកអើយហូបបាយអូយទៀបម៉េះអីគេខ្ញុំទៀបញើបចោលចោលអត់ស្រួលទៀបមែនតើនិយាយមកខ្លួនឯងនឹងខ្ពស់ពោះប៉ុណ្ណឹងហើយហោះហឹងអីវាមិនដែរបាយក្តាំងចេញទីកោឡើងអាលាកដៃបងអូយដាច់អាលាកដៃខ្ញុំហ៎បងប្អូននេះក៏ទៅជានេះប៉ិនគ្រប់យ៉ាងសួស្តីបងប្អូនអូយមើលត្របកដកូននេះល្មមដៃណាអត់ឃើញអត់ទេខ្ញុំតបញៀវមួយថ្ងៃទេតាអូយថ្ងៃអើអើយអញស្រីវបងហងនេះត្របកដកូគេនេះទូរែកទឹកមាត់ទៅមីណាហ្នឹងច្រាំផឹកលកហលត្រាប់ទីលូនៃមកមកហាទុកត្រីវិញទឹកមាត់ប្រមាណគីឡូទឹកមាត់ហ្នឹងអានេះត្រីត្រីជៀន7ទុំត្រីជៀន7ទុំមិនទេនេះអោត្រីបំពងបងខ្ចីជាមួយនឹងអំពើបុកអំពលត្រីបាប់ក្តាប់អំពលបាប់អូចង់ប្រហកតែហិលអឺមានលេអត់មានទេបងឃើញមកនេះដាក់ឈ្មោះអានេះគឺជាតកួនឆ្លក់ទឹកតែវាលែងឆ្លក់អីអឺងាញ់បាច់មកបាយអញច្រាំផឹកហិលខ្លួនឯងញោមអាកើតមកហូបត្រីគាត់អើអើយើងបាទអូញ៉ាំមានអីញ៉ាំមានអីក៏ឆ្ងាញ់មួយបាយក្តាំងតាល្វើល្វើអ្នកអើយដូចយើងទីឡានទៅតាមខេត្តហូបបាយតាមផ្លូវអញ្ចឹងហូបបាយវាថាព្រមដើមធ្វើតាមផ្លូវអីដែរតាមផ្លូវគឺស៊ីម្រៀបណាគេបុកអំពិលនេះក៏ឆ្ងាញ់ម៉ែអូយអាប់ហុកមកឆ្ងាញ់ដល់ខ្លួនឯងអឺទូសាអបុកអំពិលចេញនេះមានដាក់អំពិលហើយហាន់អំពិលដាក់លើទៀតចេះសានអត់ហើយបែងហើយអញ្ចឹងផលិតយកយីនេះយកមកថលហ្នឹងបោកបែហ្នឹងឯងយល់នៅអាពេលភ្លក់អាពេលហូបដូចគ្នាចាហើយយកចិត្តថាខ្ញុំអញឯងបុកហើយដល់ពេលភ្លក់មានហើយណាថ្ងៃណាទៅហូបម្សិលមិញហើយអីគេឆ្ងាញ់ណាស់ត្រូវនឹងសណ្តែកគួរផ្ទះបងអីយ៉ាខ្ញុំតិចទៀតដាំហើយដាំសណ្តែកគួរដែរអីហើយដាំស្អីមិនដែរចាក់ទឹកគ្នាផងដាំចោលមួយថ្ងៃ
សសើមិញខ្ញុំតែចាក់តែទឹកហ្នឹងព្រឹកមកខ្ញុំទៅបាញ់លក់បានងើបក្បាលមកវិញក្រាមមនុស្សមើលនេះបាក់ស្រាក់ជែកនេះសសើមិញទៅនៅអត់ពីចេញនេះចុះគេកំទៅណាកៅហ្នឹងមកទឹកដៃមែនឡំជួយដៃផុកក្លិនប្រហុកក្លិនផ្អកអីប៉ះខ្លួនលែងកើតហ៎តើក្លិនទឹកអប់ថាណែឌីអូមែនបានប៉ះកើតហុកក្លិនផ្អកប៉ះមិនកើតខ្ញុំអង្គុយច្រាំផុកស្អីហើយអញ្ចឹងតែបាច់ធ្វើនេះត្រីចុះគ្រាន់តែប៉ះអញ្ចឹងសោះតើលើអត់បានទេជេនេះខ្ញុំបើបើហោះហើយគប់ទៅមួយឡំជួយអាវបើខ្ញុំទូខ្ញុំទូអញ្ចឹងកដាស់ខ្ញុំមាននេះទាំងដុំទាំងដុំនេះចាំបាច់ហើយបង្ហាញមកធម្មតាទៅខ្ញុំស្ទីចិត្តនេះជះកំហឹងហ្មងណាត្រូវហើយគុំទីណាមានលក់ម៉ូតូរកដាក់ទីណត់មានធម្មតាមួយនេះចង់ពេញមកបង្ហោះមិនបើហ៊ូលេងដៃនឹងចង្ងាំងមកហូបតែខ្ញុំទៅការអូយត្រូវការច្រាមហូបទៅងាគេខមមិនធំត្រូវសោះមិនគួរណាននិយាយមកហើយខ្ញុំញ៉ាក់ធំធំថាចង់ហូបខមអើធ្វើហូបទៅអឺអើហូបចង់ញ៉ាំធ្វើត្រូវហើយចង់ញ៉ាំក៏ធ្វើហូបទៅបើខ្ញុំសម្ដីសម្ដៅខ្ញុំតែអញ្ចឹងមិនយើងនៅមួយខ្ញុំលើលឿនទទួលស្គាល់សម្ដីខ្ញុំលែងបានហ៎ចង់ឲ្យនិយាយល្អល្អកុំញ៉ាំញ៉ាំញ៉ាំដាក់គេវិញគឺរកញ៉ាំរកញ៉ាំទៅបែបហ្នឹងអឺខាងគេនោះទៅមកឡាដាក់ញ៉ាំបានមែនខ្ញុំថាខ្ញុំដៃបើខ្ញុំអញ្ចឹងរងថ្ងៃនេះអូឥឡូវថាអត់បានហ៎ត្រូវហើយដូចយើងប្រហុកប្រអកប៉ះដែរគេធំឆ្អឹងខ្ញុំធំមិនឆ្អឹងហ៎គេធំឆ្អឹងគេប៉ះលេងបានហ៎កូនដង្កូវក៏ធំដែរចង់ញ៉ាំដៃបងមិនញ៉ាំមកអូនអូយមីត្រូវគ្រាប់អើយច្រាំប្រហុកឡើងខ្ញុំយកមីត្រូវគ្រាប់អើយដាក់ទៅមកពីងមកទៅត្រីហ្នឹងសង្ស័យកំពងស៊ីតឯងអឺបងម៉ាញ់ក៏ដាក់មកក្រុមអូថៃកំឆ្ងាញ់ថៃកំមួយប្រហុកមែនចា17បាក់7ខ្ញុំវាធ្វើមើលមិនឃើញអញ្ចឹងមិនឃើញអឺគួរស្ងាំងស្អាតគួរទូចដែរអត់ហើយដាក់ចូលបងបាត់ឡាយទៅខ្ញុំឃ្លានឡាបងស្ទើយមែនអត់ហងម៉េចបើហែកដឹងភេទអញហើយជីវិតហែករុងរឿងជឹងលឹងម៉ាអញ្ចាស់បាញ់ឥឡូវអញប្រាប់ឲ្យជីវិតហែករុងរឿងអើម៉េចមិនដែរអ្នកសួរហែកដឹងម៉េចមើលអញបងឥឡូវស្អាតណាស់ចាអរគុណហើយអញក៏មិនទេបងខ្ញុំសួរធម្មតាតែអញចូលចិត្តស្រែកទំនងណាបងអើយអូឆ្ងាញ់ណាស់បងហើយជាមួយត្រីម្ពងទៀតត្រីនេះត្រីទលេបងហើយគ្រាន់តែវាអឺតក្បាលពឹបអ្នកលក់លូតផ្លោតទៅចាប់យកត្បងនិយាយខំក៏យត់ដូនតាកាច់ដូនតាកាច់ទៅសារណាកាច់ទៅណាទៅកាច់ទៅសារអូដឹកគ្នាស្វិញទៅមកលួយអស់ចាសាណាចាសាបងដល់ពេលបងឯងហួរថាខ្ញុំឆ្ងាញ់ចឹងអត់អូយសំខាន់គេមានចេកខ្ចីខ្មាស់ហ่าលោកអើយអឺខ្មាស់ឡានបាយសួរខ្ញុំឆ្ងាញ់អត់ខ្ញុំមិនដឹងនិយាយថាម៉េចទេនេះណ
ាត់ទៅចាក់ឆ្លងមកចេះចាក់ទៅជិះចុះបងស្គួតមែនហ្នឹងហើយស្គួតអាមួយមិញហ្នឹងចុះហើយវិជាយើងអញប្រប៉ុណ្ណាហ៎ហើយតែឆ្ងាញ់ហ่าមើលតែហើងាញ់ហើយសយ័តសម័យរបស់ខ្ញុំហើយតែឆ្ងាញ់បើបោះបែងចិត្តថាអត់ប៉ះសោះហើយឡាមែនតែនោះយើងដឹងហើយហាំលឺហាត់លឺអើងយើងខ្ញុំអត់កំជ្រោឯងពួកបែងធ្វើហើយមែនហើយតែប្រទេសអញតិចជាងហ្នឹងតិចជាងហ្នឹងហើយហើយហើយចេះសានអត់ប៉ះទៀតគាត់ថាអត់ឆ្ងាញ់បាទសម្រាប់ចាប់ពីថ្ងៃហ្នឹងទៅយើងជិះម៉ូតូទៅផ្សារខ្ញុំឡើងអង្គើជាមួយហើយដល់ដល់ម៉ោងហើយដល់ម៉ោងចាក់ឆ្នាំមែនលោកដុកទ័រអត់ងើបចាក់ឆ្នាំសោះពួកញ៉ាញ់ណាស់អូនលេបទឹកមាត់តាមហើយលេបទៅបងបងអាយទុកពេកហៀលែកអាឡាក់លើហើយអត់ទេខ្ញុំញ៉ាំហើយខ្ញុំបោះ5ទៀតឲ្យញ៉ាំហើយចាមែនតែរបស់ត្រាំទៀតឲ្យញ៉ាំហើយញ៉ាំបាទហើយបបបោកបោកបោកបងកៅញ៉ាំបោកបោកអត់ត្រាំទេចាអត់ត្រាំបាក់អត់យូរជាងនេះហ្នឹងតែចង់មិនមួយពុះខ្ញុំមកដល់ហ្នឹងបើគេហៅអត់អើចង់មិនតែចង់មកខោហ្នឹងគឺញ៉ាំគ្រក់ហ្នឹងចាខ្ញុំស្អប់តែលក់ដាក់ខ្ញុំមិនហូបអបងខ្ញុំប្រាំងតើហើយដល់ពេលអាគេហត់ពេកមិនអមញ៉ាំសម្រាប់តែហើយទៅពេងចឹងម៉ាអត់គ្រាប់អញ្ចឹងអត់ក៏ពេងហើយចុះទេម៉ាញ់តែបានយីម៉ាញ់គឺហើយចាស់បានអញ្ចឹងអើយលេបបាយអស់ហើយតោះលោកអើយអញប្រេងលេងទេហើយកុំខឹងអញចូលមើលអញវិញមកប្រេងទៅប្រេងមកណាកូនបងណាគេហៅបងអឺថតសម្រក់ឆាចុះពេកបងយ៉ាច្រឡំចុះតម្លៃពេញ66សល់60បងហូគួរអស់ហើយឡាញ់អត់មិនបាត់អត់អត់គួរឆ្លាញ់នឹងអីមិនបាត់អត់យើងមិនឆ្លាញ់ខ្ញុំអត់ទៅចាំមិនប្រាប់គេថាបងប្អូនឲ្យដឹងថាកុំឃើញដល់ហើយគួរឲ្យច្រឡៃហ្នឹងហ៊ឹមទុំអស់ហើយកាងកាបងនៅណានៅទេបោហូប្រណាំងគ្នាជាមួយសេនីហ្នឹងហើយហូទឹកមាត់ទៀតហើយហូម៉ានហើយបងបងណាកូនបងជួកូនណាស្គុយនឹកមីកញ្ចាស់អ៊ូហូមុខធាចាស់ប្រចាំស្រុកហើយសង្កត់បន្តិចអញមិនតបតមួយថ្ងៃទៅឯងឈួតតឯងតែអើយសុំឆ្នាំលេបតិចមើលចាតើអ្នកទាំងពីរកំពុងតែញ៉ាំអ្វីអូ my godI eat a fish oil with a quad small baby quad and G ทำไม and G and chili and scotch ต้มปีเจง
and this មានរុយមួយមួយថែមរុយមួយមួយទៅសោបងណាហូបអញ្ចឹងមិនឃើញឈឺសោះខ្ញុំថាអូយធឹងធឺវិញឲ្យអូយព្រោះខ្ញុំធឺមិនដែលមាត់ផងតែពួកខ្ញុំមិនដែលឈឺណាចានេះណាហ្នឹងហើយទៅងើបងើបឈឺងានមិនថ្ងៃមុនណាមិនមែនឈឺណាដូចយើងខុនអស់កម្លាំងហ៎បងដូចយើងដេកអត់ឆ្អែតដោយសារយើងទៅនេះទៅនោះទៅនោះទៅនេះទៅនោះអញ្ចឹងណាទៅវាដូចត្រឹកបាក់ទឹកភ្លៀងកម្លាំងវាទ្រត់ទ្រោមដល់ពេលបានដេកឆ្អែតលើបងហើយខ្ញុំលេងដេកអត់លួឲ្យវ៉ាន់ដល់ម៉ោង3កន្លះអាឈួតមីឈួតអាឡប់ទៀតហើយនោះអូយក្រុមម៉ាក់អានផ្ទះបាញ់ច្មោះស្អាតតែមាត់ហែងអត់ស្អាតដូចច្មោះហែងអញ្ចឹងណាអាត្រូវក្របនេះហែងគិតស្អីនោះមកប្រេងអញម្ដុំនឹងម៉ែអាត្រូវក្របមិនបាច់មកប្រេងអញទេអញមិនពួកម៉ាក់ហែងទេដែលត្រូវមកប្រេងអញនោះម៉ែអាគេគុកអាគេកាប់អានេះតាកាច់បងក្លៀនណាបងអូយបងឲ្យក្លៀនក៏ក្លៀនខ្ញុំនេះឆ្ងាញ់ក៏ឆ្ងាញ់ហើយមិនញ៉ាំឲ្យអស់ទៅប្រហុកនឹងអញវាហើអត់ឃើញផឹកទឹកបីបដងហ៎ឃើញវីដេអូបងចូលចិត្តមើលណាស្រឡាញ់បងតែពីអរគុណចាបងអរគុណច្រើនណាបងណាអស់បាយបាត់ថ្ងៃណាហាខ្ញុំមានការថែមក្រែមជូនណាអ្នកទាំងអស់គ្នាតែគេចង់បានក្រែមជាបាបែមាត់ចា4មុខឥឡូវនៅសល់3ទេតែអាកាហលមួយទៀតអាប្រទេសហូចហ៎ហ្នឹងហើយនឹងអស់4មុខពីមុន5តែឥឡូវជាមកជំងឺហើយនៅសល់4ជំងឺទៀតអូជិះនេះឯងស៊ីដែរសាច់ស៊ីដែរអូហូអាអូហូគិតស្អីហើយនឹងអាអ្នកតាចិត្តអាអ្នកតាកាច់អាទៅគ្រប់អត់តែឯងទៅអញតាអញលេងតប្រែងហែងហេលហាលហេលហាលដូចក្មេងនេះឡាបងកូនកំមតូចអត់ដែរឃើញយ៉ាងគាត់ទៅស្រុកបងគាត់ទៅស្រុកមួយរយៈបងដោយសារគាត់រៀងឈឺពេកបងថានាំរួយម្នាក់នេះទៀតប្រហុកដាក់វិញទៅអូនអើជាហើយទៀតទូរស័ព្ទមកទៅលោកអូមីកាក្នុងទឹកប្រហុកឡើយពេលខ្លះប្រាប់ឲ្យនេះទៅប៉ាអឺខ្ញុំមិនចាក់ជាហើយតាអប់បងអូហូណាមាត់ញ៉ាំអីក៏ទំនងអូយអូនកុំស្អប់បងដល់ឯងស្អប់ចពប់លឿនណាស់ឯងទៅបានបងកាទៅជីបព្រះប្តីអឺម្នាក់អើអញហើយម្នាក់អើខ្មៅលែងប្តីបងចាំអឺបងឯងគេថាខ្ញុំគឺជាមនុស្សបែបហ្នឹងមែនបងចាំលួចលាក់មួយគ្នាអឺមុននឹងហៃថាគេបាក់អែកហ្នឹងណាហៃមើលហៃសិនមិនដឹងជាប្រមាណគ្នាអីទេអាគេគុកអាគេកាប់អាអ្នកតាកាច់កកាច់ច្មោះហែងអើយសុកខ្ញុំគេថាជើងចង់អាក្រក់ខ្លាំងអាគេវាអាក្រក់ហ្នឹងឯងអញពងលេតឆ្នាំផងឯងគុំមកអញ្ញាអញ្ញាញមួយអញអញបបួរទៅជានាងផ្ទះប្រភូមញាតមិត្តផៅសដានមកកាច់កហែងអស់ឡើយងើសួស្តីបងចាសួស្តីកាហ្វេកាលកាលញ៉ាំអាយុប្រមាណគាត់ញ៉ាំបានហើយបង12ឆ្នាំចង់ស្គមនិយាយទៅចេះរៀងពេញវ័យដែរបងដូចថាអាយុចាប់ពីអត់ទេឲ្យតែកុំអសុំទោសអកុំអសុំទោសអញគ្មានទោសឲ្យហៃទេអាគេកាប់ទៅនិយាយមួយអ្នកតាទៅតិចឆ្កែហៃឃើញអត់ស័ក្តិសិទ្ធណាឆ្កែតែអញក៏ព្រុសដែរគ្រាន់ប្រាប់ទេអញ្ចឹងហែងអីគេណោ
អញពុលងាប់តិចទៀតងាប់ហើយប្រាប់អញផងអញចាំចូលប៉ុនកពីកំប៉ុងលុយ500អូគាត់ចេះតែបងអូហូសុំថើបមាត់មួយទំនងញាក់សាច់ខ្ញុំរស់នៅក្នុងរដ្ឋខ្ញុំជាជនជាតិចិនកើតនៅប្រទេសកម្ពុជាបានចាក់ចេញពីប្រទេសកម្ពុជាអាយុ5ឆ្នាំហើយអ្នកណាសួរអ្នកណាសួរហាអ្នកណាសួរសួរឲ្យគាត់អាចស្ដាប់អឺអើតាមគាត់ទៅខ្ញុំនិយាយគេឯងមិនដែរទៅអូនអើកុំនិយាយគេឯងមិនដែរទៅអូនហ្នឹងឯងឈប់និយាយបាត់ទៅគាត់ទៅជេរហើយសុំទោសគេមែនតើបងប្អូនគិតមើលវាកាត់ជំងឺស្អីគេអាចជំងឺអើយអញ្ញាមិនដឹងជេរមិនឆែកឲ្យសំគេដឹងគ្រប់គ្នាហើយណាបែរឯងតើមិនដឹងជេរនេះឥឡូវស្អាតបងអាចេនេះកើតពេជ្រយំងាមកស្អាតបងចាបងឥឡូវនេះគឺខ្ញុំអឺច្រឡំបងហូបអបងហូបអីគឺខ្ញុំហូបជាមួយនឹងប្រហុកកញ្ចាំងប្រសាំងបងអើយដូចអាគេហៅថាចុះអឺមុខមកហូបប្រចាំតកោយើងអាងអីបុកលហុងប្រហុកកញ្ចាំងបុកលហុងប្រហុកកញ្ចាំងថ្ងៃថ្ងៃគេតែពីបុកឲ្យកញ្ចាំងបុកឲ្យកញ្ចាំងជីវិតធ្វើសារខ្ញុំស្ដាប់បងនិយាយម្ដងសើចរហូតមកគេធ្វើសើចអញ្ចឹងថតឲ្យច្រើនមកបងខ្ញុំចូលចិត្តមើលខ្ញុំចាំប្រកាន់ទេតែវាឈួតលលីលលើមកប៉ះស្អីខ្ញុំបងអូត្រូវខ្ញុំឈួតដៃមិនຕົកវាបើខ្ញុំលើទៀតទៅមានអីហុកឡើងឃ្លានបងអើយធ្វើញ៉ាំមកស្រួលបងឲ្យធ្វើញ៉ាំទៅស្រួលបងស្រួលអត់ចុកដៃទេគាត់ឆ្លាស់ដៃតាមើលមុខខ្ញុំឌៀមដាមខ្ញុំមានន័យថាម៉េចច្រាមតែបន្តិចបែងអត់ចុកដៃទេបើបែងទំនងណាបងនិយាយទៅច្រាមមកកប៉ែកបន្តិចមកហូបទៅអូហូគូឲ្យចាឡាញ់បងអហូមគ្រូមាត់ធំមិនមាត់ធំនឹងអញតែលេបផ្ទះហែងមែនហាអើឃើញអូនឯងញ៉ាំហើយគូឲ្យចង់ឆាប់ឆាប់មែនបងឯងថាចង់ញ៉ាំណាបងអហូម៉ោងប្រហែលហើយនៅនេះគឺម៉ោង 12:36 នាទីបងនៅរត់ណាភពណាដែរបងអឺសួស្តីបងអហូចាសួស្តីអូនសួស្តីអហូបានបងកាហ្វេសម្រាប់មួយឈុតម៉ាយមួយឈុត $66បើចូលសល់60បងចង់ស្រក់លឿនជីយន្តហោះស្រក់យកមួយឈុតហ្នឹងទៅពងធ្វើអីនងច្រៀងខារ៉ាអូខេមែនអឺដាក់បាត់កបងមួយបាត់ដែរមើលអ្នកទាំងពីរសើចឈាទឹកមាត់ចាអរគុណបាយទៅលេបអត់មានអ្នកណាសួរទេហាហាហ្នឹងហើយគាត់ចង់ប្រាប់ចាបងចាអរគុណច្រើនខ្ញុំនិយាយលេងហ្នឹងណាបងណាបងអើយចង់ញ៉ាំដែរអត់បានហ្នឹងឥឡូវពូមកកោះអូយអាចារ្យនោណាសវិសសម្រាប់ចាត់ឲ្យមកហើយបងអើយទុកនេះក៏បានដែរនេះមកចាបងឯងនិយាយភាសាមនុស្សវាសារអាចបានដែរណាអូយើងទៅនិយាយបាអូអូអូបាទវាស្អាតបានសុំឆ្លាញ់ជេននេះណានោះមុខដូចពរាមពលាក់នោះឆ្លាញ់មកបងពរាមពលាក់ឯងគេឡងសង្ហានោះអឺរូបគេនឹងចារូបគេស្លាញ់ហ្នឹងអានឹងតាំងអ៊ុតសក់មកអញ្ចឹងមែនវាក្តៅក្នុងខួរឬក៏មិនវាប៉ះពាល់កុំអ៊ុតទៀតណាអញ្ចឹងច្រើនបាទអញនិយាយច្រើនអញ្ចឹងអញបារម្ភហ្មងបងហើយវានៅពេកមិនទាន់មានគ្រួសារផងហើយនេះហើយហ្នឹង
នៅក្នុងម៉ោងប៉ុន្មានខ្ញុំនៅខ្មែរម៉ោង12កន្លះអូកន្លែងរត់ខ្ញុំវិញគឺម៉ោង 12:37 នាទីបងខុសគ្នា7នាទីបងអូសុំធ្វើការដែរបងចាំខ្ញុំដេញជេនីចាញ់សិនអកុំពេអីអីគេកុំពេសម្រាប់មួយឈុតអកុំពេកុំពេសម្រាប់មួយឈុតប្រហែល66សល់60ចាញ់ចង់ឈប់ទៅដេកអោប្តីមែនទៅផ្ទះដេកអោប្តីមួយថ្ងៃឆ្លោះចកែអ៊ីគិតអីហ្នឹងទៅធ្វើស្អីវិញឆ្លោះចកែខ្ញុំអត់ខ្ជិលមាត់ខ្ញុំខ្ជិលមាត់ម្ដងអូយចាញ់ឆ្លោះចកែឈប់នៅផ្ទះជាមួយប្តីមួយយប់អើមួយថ្ងៃលេងស្រាប់បោវិញឆ្លោះចង្កេះអីគិតអីហ្នឹងហាយអាយដល់ចាហាយអឺពីរយនេះម៉ែមីចាយ៉ាស់ចេះមើលវ៉ាវរូបស្អីហ្នឹងបិសាខ្មោចអឺអាហ្នឹងតអ៊ុតមែនអាហ្នឹងតអ៊ុតអ៊ុតក៏ប្រាកដគូនេះទៅណាសាច់នេះហងហ្នឹងហើយស្អាតដូចប៉ុន្តែជលក់ទឹកឯណាណៃចាចៃចេនីស្អាតណាស់ចាអរគុណសាយផាសាយផនចន្ទធីមែនឈ្មោះស្អីបងចេនីមុខស្អាតណាស់ហេនអូយចន្ទធីមុខស្អាតក៏ដោយសារបងចេនីមុខស្អាតបងចង់ស្អាតដូចចេនីដែរឈុតមុខរបស់យើងមិនប្រើរាល់ថ្ងៃនេះបងនេះជ្រុះហើយមិនឈួតទេថ្ងៃនេះហាអ៊ូចេនីទៅយកក្រែមមកថ្ងៃនេះហាខ្ញុំធ្វើការថែមជាមួយនឹងក្រែមលាបមាត់ទៅបងជាប្រភេទក្រែមជាបាបែមាត់ទៅយកមកតាទៅយកមកឥឡូវអ្នកទាំងអស់គ្នាកំដន់តែណាខ្ញុំគ្រាន់តែនិយាយប្រាប់ធួធួទៅជាមួយនឹងបញ្ហាផ្ទៃមុខចឹងណាអញ្ចឹងអ្នកដែលគាត់ចង់បានស្បែកមុខភ្លឺស្អាតឬក៏ស្បែកមុខអត់មានបញ្ហាមុនជាប់អីចឹងណាបងប្អូនទាំងអស់គ្នាអាចប្រើជាមួយនឹងឈុតមុខខាងបងប្អូនបានដោយសារតែបងប្អូនប្រើផ្ទាល់ហើយវាធ្វើឲ្យមុខយើងស្អាតបងឃើញទេធ្វើឲ្យមុខយើងស្អាតសួស្តីចាចេនីចាសួស្តីសួស្តីចាចេនីស្អាតណាស់អូយអញអើតមុខប៉ុណ្្នឹងហ่าមានសរសើរអញសរសើរចេនីមុខគេនៅក្រៅខ្ញុំក៏ចេះអន់ចិត្តដែរណាខ្ញុំប្រាប់ទៅហើយខ្ញុំមិនមែនជានេះទេណាក៏ចូលគេសរសើរមួយថ្ងៃទេចាឆុងកាហ្វេអញញ៉ាំមួយខែហើមួយម៉ាត់អីទៅបើចឹងមួយម៉ាត់ឲ្យហឹងកំភឹងមួយម៉ាត់ហឹងកំភឹងឥឡូវធំឆ្អឹងណាគ្នាកំពុងញ៉ាំហើយមិនឲ្យគ្នាញ៉ាំឲ្យឆ្អែតសិនទេហើយញ៉ាំដល់ប្រហែលទៀតហើយញ៉ាំតាំងពីអង្គុយរហូតដល់ឈប់ញ៉ាំហើយដល់ញ៉ាំបេះបោចបេះបោចបេះបោចទៀតយូរទៅឲ្យចូលចាស់ឲ្យខ្ញុំធ្វើសម្ដីអាក្រក់ម៉េះពេលខ្ញុំអត់សម្ដីអាក្រក់មួលក្តិចខ្ញុំឲ្យខ្ញុំនឹងនិយាយអាក្រក់អូយដល់ពេលខ្ញុំនិយាយអាក្រក់តាំងធ្វើកាយវិការសម្លេងថាអើយមនុស្សពងញ៉ាំចង់ហើយឲ្យខ្ញុំនិយាយទៅអីចោះពេញចិត្តផងក្នុងការងើបទៅនឹងអូមកមុខមហេកមុខមហេយដើរទៅគេហៅថាអាចចិញ្ចើមចងគ្នាណាចង់ចិញ្ចើមញ៉ាំណាបងអូហូអូនស្អាតបងចូលចិត្តអូនតាមមើលអូនរហូតអរគុណច្រើនបងតាបងប្អូនដល់គ្នាចូលចិត្តខ្ញុំឆ្លាញ់ខ្ញុំចិត្តឡាច់ចិត្តឆេះអើបេះដូងខ្ញុំម្នាក់មួយចាន់ចាន់ជេវិតសុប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 ិតចាគូបបាសកាឌីណែដាក់ដៃ2បើចូលមិនចេញមកកាត់យកនេះអឺចាញ់ហើយអញ្ចឹងអឺដូចខ្ញុំបាននិយាយមុននឹងអញ្ចឹងណាអ្នកដែលមានបញ្ហាមុខចេនីអើយអឺចេនី
នាងទេនេះឥឡូវហៅលេងឆ្លោយណាមួយម៉ាត់នឹងកព្រឹសមួយម៉ាត់នឹងកព្រឹសខ្ញុំគ្រាប់ប្រាប់ទេជេនេះឥឡូវមិនមែនដូចជេនេះពីមុនហៅពុបបាក់កតុយមកណាមែនទេណាប្រាប់ទៅគឺហៅពុបគឺថ្មឹងនឹងថ្កល់នឹងហ្មងហើយគ្មានខ្វល់គ្មានខ្វាយអីមួយយើងទេខ្ញុំប្រាប់ទៅមិនមែនយើងហៅពុបមកវឹបហៅពុបមកវឹបដូចមុនទេអត់បានទេឥឡូវមានតំណមតមគ្រូឯណាទៀតឥឡូវថ្ងៃនេះខ្ញុំធ្វើការថែមក្រែមជូនទៅដល់អ្នកទាំងអស់គ្នាដែលគាត់យកជាមួយនឹងឈុតមុខបងឈុតមុខរបស់យើងណាខ្ញុំមានការថែមជូនក្រែមចំនួន1ដើមហើយក្រែមខ្ញុំគឺជាលក្ខណៈក្រែមជាបាបបែមាត់ទេណាបងមិនមែនជាលក្ខណៈក្រែមអីណាស់ណាទេបងគឺជាលក្ខណៈក្រែមព្យាបាលជាមួយនឹងបបែមាត់បងវាជួយធ្វើឲ្យបបែមាត់យើងមានសុខភាពល្អបងឃើញអានេះខ្ញុំអត់បានលាបអីណាមាត់ខ្ញុំគឺស៊ីនអស់ត្មងគឺមាត់ខ្ញុំអត់បានលាបអីទេមាត់ធម្មជាតិរបស់ខ្ញុំគឺអញ្ចឹងតែស្អាតតែខ្ញុំប្រើជាមួយនឹងក្រែមព្យាបាលបបែមាត់ហងាយអស់ខ្លួននេះប្រយ័ត្នខ្ញុំគឺជាមាត់ស៊ីនរបស់ខ្ញុំខ្ញុំអត់មានអីទេមាត់ស៊ីនរបស់ខ្ញុំគឺអត់មានប្រើប្រាស់អីទេតែខ្ញុំប្រើប្រាស់ជាមួយនឹងក្រែមព្យាបាលបបែមាត់ខ្ញុំនឹងរងាយមិនថាកូនខ្ញុំមិនថាខ្ញុំថាជេនេះគឺប្រើរហូតហើយពេលដែលខ្ញុំរៀបគេងក៏ខ្ញុំតែងតែលាបវាដែរព្រោះអីវាជួយបំប៉ននេះយើងអញ្ចឹងណាបងធ្វើឲ្យមាត់យើងមានសុខភាពល្អមាត់យើងមើលទៅវាអត់ខ្មៅខ្លាំងហើយមាត់យើងមើលទៅមានសំណើមវាអត់ឲ្យមាត់យើងប្រេះអត់ឲ្យមាត់យើងបែកអញ្ចឹងទៅក្រោមមេឃតែមួយវាស្នាខុសគ្នាខ្ញុំអរគុណសូមធ្វើការអូយបងអើយខាងប្អូនអត់ទទួលតែធ្វើការទេបងអើយបងសម្លាញ់តើអ្នកទាំងអស់គ្នាធ្វើការចុចបេដូងចុចឡាច់ឲ្យខ្ញុំម្នាក់មួយមកហើយយើងមកស្ដាប់ជាមួយនឹងការនិយាយលេងកំសាន្តបន្តទៀតអត់មានអីបាក់ទេមកយើងមកនេះទាំងអស់គ្នាចុះអ្នកទាំងអស់គ្នាដែលកំពុងតែស្វែងរកជាមួយនឹងឈុតមុខណាឈុតមុខដែលព្យាបាលរាល់បញ្ហាមុខបានស្អាតបានល្អគឺបងអូនសូមណែនាំតែម្ដងជាមួយនឹងឈុតមុខជាម្ដាច់ម្ដាមដាឈុតមុខជាម្ដាច់របស់យើងគឺព្យាបាលបានច្រើនប្រភេទក្នុងពេលតែមួយតែម្ដងណាបងណាបងប្រើជាឈុតព្យាបាលបានល្អព្យាបាលបានខ្លាំងតែម្ដងព្យាបាលបានល្អព្យាបាលបានខ្លាំងតែម្ដងណាបងណាគឺជួយព្យាបាលបានល្អអានេះពេលដែលខ្ញុំញ៉ាំអីហើយគឺខ្ញុំតែតែញ៉ាំជាមួយនឹងកាហ្វេដើម្បីមិនឲ្យវានេះបានល្អសុខភាពខោនេះអត់អូយកដៅណាតោះអ្នកទាំងអស់គ្នាមកតើបើឥឡូវខ្ញុំសូមរៀបរាប់ជាមួយនឹងឈុតមុខដែលព្យាបាលបានស្អាតបានល្អគឺជាប្រភេទសេរ៉ូមណាបងណាជាប្រភេទសេរ៉ូមដែលផ្ដល់សំណើមដល់ស្បែកហើយជួយជំរុញកោសិកាចាស់ចាស់ហើយផ្ដល់ជាមួយនឹងកោសិកាថ្មីថ្មីធ្វើឲ្យមុខយើងម៉ត់រលោងមានសំណើមគឺធ្វើឲ្យមុខយើងសហើយជួយចិត្តរុនរោមរបស់យើងណាអ្នកដែលមានបញ្ហារុនរោមធំធំមុខប្រហោងស៊ីក្បោតស៊ីអីហ្នឹងណាបងយកជាមួយនឹងសេរ៉ូមមួយនេះយកទៅប្រើប្រាស់បងបងយកខ្ញុំឃើញអត់មានលឹងអង្គុយអូខែងថាអង្គុយទៀបស្រួលអីអូនៅយកនេះក្រុមទុកអមឲ្យហុយហោមរោមទៅវាដែលអីត្រូវថ្ងៃរងថ្ងៃស៊ីតហុយនេះមកខ្ញុំសូមណែនាំណាហើយមុខខ្ញុំប្រឡប់ថ្ងៃហ្នឹងក៏ខ្ញុំអត់ស្គាល់បានលៀបអីដែរខ្ញុំងើបមកដោយសារតាទី1ខ្ញុំងើបជ្រុលខ្ញុំងើបម៉ោង9ថ្ងៃហ្នឹងបងអើយខ្ញុំងើបជ្រុលមុខខ្ញុំគឺអត់បានប្រាស្រ័យអីទេគឺអត់បានលៀបអីទេនៅតាំងព្រឹកមកអានេះគឺជាមុខស្ទីនរបស់ខ្ញុំតែម្ដងដែរអត់បានលាបអីទាំងអស់ណាបងណាដែលដាក់នោះគឺដាក់តែ filter ទេត្រូវទេត្រូវពីណាបាញ់ថាមិនដាក់ពីណាមិនដាក់ filter គឺថាដាក់ណាគឺថាដាក់ filter នេះ
អានេះគឺជាមុខស៊ីនរបស់ខ្ញុំណាអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាគឺអាចមើលផ្ទៃមុខខ្ញុំបានតើអ្នកទាំងអស់គ្នាដែលឃើញមុខខ្ញុំមានបញ្ហាជាប់អាចក្រួយឬក៏តសៃក្រហមឬក៏មុខខ្មោចមុខខ្មៅអត់គឺមុខខ្ញុំដែលមានអានេះគឺខ្ញុំជូតហើយណាតែត្រឹមគឺផ្ទៃមុខខ្ញុំតែម្ដងចំពោះកដានេះគឺជូតសម្អាតមុខបានដែរតើបងណានេះខ្ញុំសូមណែនាំជាមួយនឹងក្លូវីងហាយាប៊ូស្ទ័រដែលជាក្លូជាប្រភេទសេរ៉ូមដែលផ្សំអំពីលំអងផ្ការហូតដល់ទៅ10មុខសេរ៉ូមក្លូវីងហាយារបស់យើងគឺប្រើមុនគេពេលដែលបងសម្អាតផ្ទៃមុខស្អាតរួចរាល់ហើយដូចយើងលាងហ្វូមនឹងអីយើងដាក់មកយើងធ្វើការលាបបងដាក់តែបន្តិចបន្តិចលើផ្ទៃមុខយើងឯងក្លូវីងហាយារបស់យើងផ្សំពីលំអងផ្កា10មុខដែលវាជួយជំរុញកោសិកាចាស់ចាស់និងផ្ដល់ជាមួយនឹងកោសិកាថ្មីថ្មីបងឃើញទេនេះពេលលាបហើយគឺចូលមុខយើងបានស្អាតបានល្អហើយវាជួយផ្ចិតរុនញើសយើងគឺរុនរោមរុនញើសនឹងឯងគឺបានល្អហើយវាធ្វើឲ្យផ្ទៃមុខយើងម៉ត់និងរលោងម៉ត់រលោងភ្លឺបងឲ្យសអញ្ញាតបងលាបថាថានៅលើផ្ទៃមុខបងគឺវាជួយធ្វើឲ្យស្បែកមុខយើងមានសំណើមហើយវាជំរុញកោសិកាចាស់ចាស់វាបង្ការជាមួយនឹងកោសិកាថ្មីថ្មីធ្វើឲ្យផ្ទៃមុខយើងស្អាតចេញមកពីខាងក្នុងភ្លឺស្អាតចេញមកពីខាងក្នុងហើយបាត់រលោងទៀតពេលយើងលាបហើយទៅយើងធ្វើការទះតប់វាហ្នឹងទៅយើងចង់ទះតប់បែបហង្សាយើងក៏ទះទៅទះទៅទះវាមកមកឲ្យវាចូលមកហើយសរុបមកយើងលាបពឹបចូលពឹបតែម្ដងនេះវាសំពីលំអងផ្កាបងគឺលំអងផ្កានឹងវានឹងជួយបណ្ដុះកោសិកាថ្មីថ្មីដែលរឹងមាំដែលល្អណាក្រែមខ្ញុំចេះនេះមកបានគាត់ផ្លិចផ្លាំងផ្លិចផ្លាំងកឡងចុះកឡងឡើងមិញយកទៅក្រោយបងទៅប្រហុកនឹងយកទៅចោលអាចម្រុងចម្រើនទីតែចេកទៅនេះបងនេះក្លូវីងហាយារបស់យើងគឺជួយបែបហ្នឹងអញ្ចឹងអ្នកដែលមានបញ្ហាមុខស្អាតឬក៏មុខដែលគាត់ប្រើប្រាស់ជាមួយនឹងជាតិបកជាតិកាត់ខ្លាំងណាហើយមុខគាត់ឡើងស្ងួតមើលទៅអត់មានសំណើមមុខគាត់ឡើងជាប់អាចរុយអីហ្នឹងណាបងអាចយកទៅប្រើប្រាស់បានគ្រាន់ថាបញ្ហាជាប់អត់បាត់ទេយើងមានតែមួយនេះបំបត្តិជាប់តែវាធ្វើឲ្យមុខយើងចាប់ប្រើមានសំណើមមុខយើងអត់ឲ្យយើងមុខយើងស្ងួតខ្លាំងហើយចំពោះ Advanced នេះវិញគឺជាប្រភេទសេរ៉ូមដែលព្យាបាលបញ្ហាមុខជាប់ជាប់អាចរុយទៅសៃក្រហមហើយនឹងមុនការស្បូនអ្នកដែលមានមុនការស្បូនអញ្ចឹងគឺអាចតក់ដល់កន្លែងមុននឹងបានហើយទឹកសរុបរបស់យើងគឺថ្លាដូចកញ្ចក់ចឹងបងនេះដាក់ទៅនេះលាបទៅដាក់តែប៉ុណ្្នឹងណាគឺលាបបានមកចាហៀងមុខមិនមែនមកចាហៀងមុខទេណាតដល់ខាងនេះទៀតនេះឃើញទេបងពេលលាបពុកគឺចោឲ្យស្បែកមុខយើងឡើងភ្លឺតែម្ដងបងឃើញទេស្បែកមុខយើងឡើងភ្លឺតែម្ដងហើយវានឹងជួយធ្វើឲ្យស្បែកមុខយើងណាគឺសស្អាតបែបការឈូកទៀតបងមានបញ្ហាជាប់អ្នកដែលអត់មានបញ្ហាជាប់ក៏អាចប្រើប្រាស់បានដែរបងដោយសារតែម៉េចគឺប្រើប្រាស់ដើម្បីទប់ស្កាត់បញ្ហាជាប់គឺអត់ធ្វើឲ្យមុខបងត្រូវពលឺថ្ងៃអីឲ្យបងមុខបងជាប់លឿនណាវាជួយទប់ស្កាត់បញ្ហានឹងបានល្អបានស្អាតបានខ្លាំងអញ្ចឹងអ្នកដែលប្រើប្រាស់ឈុតមុខរបស់យើងដោយសារតែឈុតមុខរបស់យើងគឺជាប្រភេទលេសុតសរោមសុតដែលផ្សំអំពីលំអងការដែលផ្សំពីធម្មជាតិមកអញ្ចឹងទៅវាអត់ប៉ះពាល់ទៅដល់ស្បែកមុខរបស់យើងទេហើយក៏វាមានជលាយជាមួយនឹងជាតិបកជាតិកាត់ជាតិស្តេរ៉ុយដែលធ្វើឲ្យមុខយើងនេះដែរអាបកហើយហ៎អ្នកបកហើយអ្ហ៎បកទៅនេះណាបងណាប្រូលេចបងមើលហើយហើយនេះគឺជាក្រែមរបស់ខ្ញុំណាបងណាគឺជាប្រភេទក្រែមរបស់ខ្ញុំដោយសារតែមហិបមុននោះវាអស់ឥឡូវនឹងមកថ្មីអាហ្វូននេះជាប្រភេទក្រែមរបស់ខ្ញុំណាបងជាប្រភេទក្រែមដែលបងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់ណាបងណាគឺថ្ងៃហ្នឹងគឺខ្ញុំមានការថែមជាមួយនឹងក្រែមនេះជូនហើយក្រែមនេះគឺមិនមែនជាក្រែមអីទេគឺក្រែមព្យាបាលប្របេះមាត់បងជាប្រភេទក្រែមព្យាបាលប្របេះមាត់បងមើលហើយគឺមាត់ខ្ញុំមុនហ្នឹងគឺខ្ញុំអត់មានបានលាបអីទាំងអស់ណាមាត់ខ្ញុំមួយសុំមួយឈុតបងសុំអីអងហើយខ្ញុំលក់ដូរនេះ
នេះគឺជាក្រែមលាបមាត់របស់ខ្ញុំមកគឺសាមញ្ញសាមញ្ញធម្មតាតែព្យាបាលប្របេមាត់បានស្អាតបានល្អមូលមកគឺមានកំតិចមាសក្នុងនឹងហើយមានផ្កាម្តងនៅក្នុងនឹងទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមើលឲ្យក្រែមខ្ញុំគឺលាបបានយូរបងលាបទៅយើមើលឃើញហីមាត់យើងផ្លែកភ្លាមទេឃើញអត់មិនថាប្រុសមិនថាស្រីគឺប្រើបានទាំងអស់គ្នាទេបងណាមិនមែនអូតើស្រីបានប្រើបានទេបងឃើញអត់ពេលដែលខ្ញុំលាបហើយគឺមាត់ខ្ញុំគឺបែបហ្នឹងព្រឿងព្រឿងការឈូកស្អាតស្អាតហើយវាជួយផ្ដល់សំណើមដល់ប្របេមាត់របស់យើងដែលធ្វើឲ្យប្របេមាត់យើងស្ងួតទៅបងមកឃើញទេនេះឃើញអត់នេះគឺដោពណ៌ចេញមកគឺស្អាតតែម្ដងមាត់ចេញមកមើលចេញមកគឺធម្មជាតិតែម្ដងបើក្រែមនេះបងខ្ញុំលក់មួយដើម5ដុល្លារក្រែមនេះបងខ្ញុំលក់មួយដើម5ដុល្លារណាបងណាមានមួយប្រភេទទៀតជាប្រភេទជក់យកប្រភេទជក់មួយទៀតមកវាជាប្រភេទជក់យកអត់បានមែនមិនក៏យកមិនបានប៉ណ្ណឹងសោះហ្នឹងថែប្រគេថែមកហ្នឹងទៅខ្ញុំចង់ឲ្យគាត់មើលលោកគាត់ទិញដាក់ក្រែមលក់ទៀតណាអាត្រូវហើយយើងចោលហើយយើងត្រូវតែលក់នេះណាបងណាគឺជាប្រភេទក្រែមគឺដបវាអឹកបំពងវាគឺបែបនេះណាបងណាគឺស្រួលក្នុងការប្រើប្រាស់ដោយសារមិនថាប្រុសមិនថាស្រីគឺកាន់ទៅគឺវាអញ្ចឹងបងវាមើលទៅវាបើផផអញ្ចឹងដែរមិនអោយគេត្រៀមទេចាំពេលនេះហើយឆ្វេឆ្វាចរត់ My God លោកអូងើងើដូចខ្ញុំអូយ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 មានញាតជាមួយនឹងខ្ញុំមែនប្រាប់បងអូចានីឥឡូវខ្ញុំប្រាប់ហើយតាថែមនេះថែមប្រាប់ពេលដែលឡាយហើយនឹងហើយថៃហើយបើទៅយកមកវាថៃមិនឡាយគេត្រៀមអូសម្រាប់ចាំបាច់ជាសម្រាប់ហៅទៅយកមកគេយកមកឥឡូវតមាត់បបែតាំងពីមុខមាត់រៀងស្អាតមុខស្អាតអីមកគឺថាអញ្ចឹងដាក់ខ្ញុំហ្មងណោះពេញចិត្តអត់យើងនឹងពេញចិត្តអត់ដែលខ្ញុំប្រើយើងនេះហើយនឹងពេញចិត្តអត់ខ្ញុំពេញចិត្តខ្លាំងណាស់តែខ្ញុំប្រើយើងយើងត្រូវតែទៅខ្ញុំអត់ពេញចិត្តអូ my god តមាត់បបែហើយអូនចាកុំហើយឈប់សិនលក់ដូរម្លែកសិនបាទចំពោះក្រែមខ្ញុំនេះដូចខ្ញុំនិយាយចឹងណាមិនថាប្រុសស្រីគឺប្រើបានដូចគ្នាហើយពេលដែលប្រើទៅគឺប្រើពេលដែលលាបទៅគឺវាអត់ក្ហមចែងចាំងឯណាតែមាត់យើងនឹងស្អាតស្អាតការឈូកការឈូកព្រឿងព្រឿងបែបហ្នឹងហើយមានសំណើមលាបពេលយប់ទៀតណាវាអត់ជួយធ្វើឲ្យមាត់យើងប្រេះវាអត់ធ្វើឲ្យមាត់យើងតាគាត់ស្អាតអញ្ចឹងហើយមែនតាគាត់តាំងពីគាត់ស្អាតគឺគាត់ឆ្លោះដាក់ខ្ញុំអញ្ចឹងហ្មងហើយអូយផ្លេចគេគាត់មិនហេរគាត់តែពីមុខនេះហ៎មកហើយអានេះហ៎គឺជាប្រភេទលេលៀបពេលយប់លេលៀបពេលយប់នេះហ៎ជេនីធ្វើឲ្យកូនដង្កូវតូចខាងហើយត្រូវហើយចែឥឡូវហ្នឹងគឺហ៊ានខ្លាំងមែនតើតមាត់ខ្ញុំឌៀខ្ញុំជេខ្ញុំគ្រប់បែបគ្រប់យ៉ាងឥឡូវក្នុងបន្ទប់គាត់ណាខ្ញុំចូលលេងកើតអីគាត់លេងឲ្យខ្ញុំចូលហើយមានបំណាមត្រាមក្រមគ្រូស្អីបំណងតមគ្រូខ្ញុំហាមចូលបន្ទប់គាត់ណាគ្រាន់តែចូលពឹបអត់ដល់5នាទីដេកលក់បាត់អញ្ចឹងតើបើគាត់ហាមខ្ញុំឲ្យចូលដូចវាមានជាតិស្រូបអីម្យ៉ាងគាត់ខ្ញុំដាក់ក្បាលដល់ប្រទេសខ្ញុំដេកលក់បាត់មិនសល់យកមាញ់ដៃមកដាក់ពឹបលក់ពឹបលក់មិនបងបាត់បងចំពោះឈុតមុខយើងមកឈុតហ្នឹង150,000 rial 150,000 rial បងហើយចំពោះក្រែមខ្ញុំគឺមួយដើម $5មួយដើម20,000 rial $5បើបងយកឈុតមុខថ្ងៃហ្នឹងខ្ញុំថែមក្រែមជូនណាបងណាបើបងយកឈុតមុខរបស់យើងតម្លៃ150,000 rial នេះគឺខ្ញុំថែមជាមួយនឹងក្រែមលាបព្យាបាលបបេមាត់ចប់ហើយអញ្ចឹងជេនីគេងណាគេងណាមិនចែខ្ញុំគ្រាន់តែចូលទៅលេងទៅសួរសុខទុក្ខទៅជួយរៀបបន្ទប់
អញ្ចឹងណាទៅជួយមើលអើថាមើលកូននិយាយមួយកូនមើលទូទួលមួយកូនណាគឺដេញខ្ញុំដូចឆ្កែដូចឆ្មាអត់ឲ្យខ្ញុំនឹងមើលទូទួលមួយកូនទេអូយបងាថ្ងៃផងនិយាយឲ្យមើលលប់ហើយវាមើលលប់ហើយអត់អីទេវាមើលលប់បែងគេថាណាគេមិនអ្នកតាខាច់និយាយថាគេជេរឥឡូវបែងនិយាយមិនស្មោះត្រង់ទៀតប្រយ័ត្នខ្ញុំនិយាយស្មោះត្រង់ហើយបើយើងអត់ចង់ឲ្យខ្ញុំចូលបន្ទប់យើងមែនតែបើប្រាប់បាញ់គូតខូចគឺហៅខ្ញុំឲ្យទៅជួសជុលឲ្យភ្លាមមើលយូរទៅខ្ញុំមកដូចជាជាងផ្ទះនៅក្នុងផ្ទះនឹងមួយអញ្ចឹងតែគាត់ត្រូវការប្រើខ្ញុំពេលណាឲ្យខ្ញុំត្រូវទៅពេលនឹងតែម្ដងហើយចាស់បានទេណាទេបន្ទប់ទឹកគេអត់មានទឹកគេវាអាប្រាប់លៀងក្តិតខ្ញុំគេខូចបាត់ទេឥឡូវនេះអត់មានអីលៀងគូតទេបងខ្ញុំបានគ្រប់បែបគ្រប់យ៉ាងមិនបាច់មិនប្រើខែគេខ្ញុំគ្មានគេឲ្យយើងហែកគេទេនេះមូលហេតុគាត់មានមូលហេតុមួយខ្ញុំទេមូលហេតុដោះសារគឺជាលេះ100ចំពោះបោះមនុស្សស្រីអញ្ចឹងចែទៅបានកន្លែងណាគេចែខ្ញុំគ្រាន់តែទៅចូលគេមួយផ្លែតែខ្ញុំមានតែគេមែនតើណាខ្ញុំគ្រាន់ទៅលេងពីមុនណាខ្ញុំចូលទៅលេងមួយគាត់និយាយគ្នាលេងមួយគាត់មើលទូរទស្សន៍មួយគាត់បានតែឥឡូវគឺគាត់ដាក់បំរាមហាមដាក់បំរាមហាមអត់ឲ្យខ្ញុំចូលអូយបងបញ្ចុះទៅបន្ទប់ឯងទៅឈប់ឈប់ឈប់ញ៉ោះហេតុអីក៏ខ្ញុំត្រូវការពាក្យបកស្រាយអូយហេតុអីមិនឲ្យគេបកបកស្រាយអីការបកស្រាយគឺជាលេះគឺជាលេះរបស់មនុស្សដែលស្ដាងកំហុសឲ្យអូយមាត់ខ្ញុំស្អាតហើយឃើញមាត់ខ្ញុំមកពណ៌ឡើងស្អាតបងបងប្អូនណាផឹកកាហ្វេមកហេតុអីបានខ្ញុំមិនឲ្យគាត់ចូលគ្រាន់តែឈានជើងចូលបន្ទប់ខ្ញុំភ្លាមកូនខ្ញុំយំពេញបន្ទប់មកក៏ត្រូវយំកូនខ្ញុំកូនខ្ញុំយំពេញបន្ទប់ហើយគេត្រូវគេត្រូវយំវាទៅរឿងចេះរឿងចុះស្រួលពីអ្នកដឹងសិនអាថាផនឲ្យឡើងលើកំផែមកទៀតអង្គើយ៉ាត់គាត់ហាមម៉ោង1ហើយឲ្យគេគឺគាត់ដាក់បំរាមហាមខ្ញុំដល់ធ្ងន់ធ្ងរពេតយូរទៅខ្ញុំជាម្ដាយខ្ញុំនិយាយឪខ្ញុំអត់មានសិទ្ធិលើមួយកូនខ្ញុំទេណាគាត់តែគេបាក់ចេញមិនបាច់មកអើយអឺគិតអីនោះច្បាស់គាត់តែបែកដល់ចូលទៅកូនខ្ញុំយំពេញនឹងព្រះគេសួរថាខ្ញុំធ្វើអីមែនញ៉ក់បានធ្វើអីហេហើយកូនខ្ញុំគ្រាន់ថាទៅមើលសួរសុខទុក្ខកូនណាដោយសារតែយើងណារវល់លក់ដូរយកអត់សូវមានពេលមួយកូនទេគ្រាន់ឈឺឡើងទៅតិចមនុស្សចាស់ដេញខ្ញុំចាច់បាយអត់ឲ្យខ្ញុំចូលខ្ញុំពងមើលទៅទួបាត់ទៅជួយឆាប់បាត់ទៅទួភ្លាមអឺគិតអីនោះប៉ាអ្នកចាច់បាត់សោះអត់ទេមុនអានោះអាប៉ាបកាយគ្នាមួយខ្ញុំអាបកាយគ្នាមួយខ្ញុំឲ្យវាផៃចង់ងាប់យប់មិញបកាយគ្នាអីអីថ្លើមធំនោះចាយចេនេះធ្វើឲ្យបងកុហកខឹងហើយត្រូវហើយបងខ្ញុំហ៎លាក់ទុកអាកំគំនុំខ្ញុំឡើងណែនធូងឡើងដោះខ្ញុំហ៎ចង់តោងដូចមនុស្សស្រីហីអានេះខ្ញុំបធូរដោយសារខ្ញុំខ្លាចខ្ញុំកាត់ទៅស្រីដោះធំប្រុសដោះធំខ្ញុំក៏ទំលាយបធូរវាមកដើម្បីឲ្យធូងខ្ញុំកុំតាំងទៀតចង់ឃើញបងធ្វើបុកលហុងញ៉ាំបងឯងសួរខ្ញុំផងបុកខ្ញុំឡើងបើខ្ញុំបើឯងមើលតបើខ្ញុំឡើងក្រឃើញខ្ញុំមីចោនឹងបុកទៀតហើយយកអញទៅបុកទៀតហើយឯវ៉ាន់នៅក្នុងផ្ទះខ្ញុំហ្នឹងចាំឯវ៉ាន់នៅក្នុងផ្ទះខ្ញុំហ្នឹងអ្នកដែលធ្វើការខ្លាំងជាងគេគឺតបើនឹងឯងបុកមួយថ្ងៃបុកជួយកបុក4 5 6 7ដងធ្វើអញ្ចឹងម៉េចបើខំតែដើរចូលក្នុងទុកសួរថាហេតុអីសួរថាជាកំហុសអ្នកណាជាកំហុសខ្ញុំមែនខ្ញុំភ្លេចដែរខ្ញុំជាឪពុកជាម្ដាយគេម្នាក់ដែរមិនក៏ខ្ញុំចូលបន្ទប់កូនខ្ញុំយើងដេញខ្ញុំចាញ់ដោយសារតែមុខបងឯងចូលទៅគឺកូនខ្ញុំយំពេញនឹងមូលហេតុយើងបានសួរអត់សួរមូលហេតុគឺជាឪពុកដែលតាមចិត្តកូនពេកអូខ្ញុំខុសមែនទេដែលខ្ញុំឆ្លាញ់កូនខ្ញុំខ្ញុំតាមចិត្តកូនខ្ញុំតើជាកំហុសខ្ញុំមែនទេម្ដាយគ្រប់គ្នាតើមើលម្នាក់ណាកូនខូចចេះខូចចង់បដៅខ្ញុំបដៅឲ្យគាត់ខូចពីងាយើងអូយយើងចាក់ហុកខ្ញុំណាចាក់ហុកមិនទូរទស្សន៍ឲ្យពេកតែមិនទូរទស្សន៍ទិញបានតែខ្ញុំចាក់ឲ្យម៉ាមីមើលទូរទស្សន៍ចាក់កឹប
អាអាណាដែលគួរតែមើលត្រូវមើលគឺចាក់ឲ្យមើលអង្គុយមើលស្ងៀមនេះចុះចាក់ទូទូទៅដែលនេះណាមួយនេះមួយនេះអត់ចាក់មួយនឹងឲ្យយំតែសឹកពេញណឹកអូយដល់ខ្លាំងចាប់ហើយអញ្ចឹងមែនតាចាយគឺចាប់ខ្លាំងមែនតើគាត់ដូចអាបាច់ទេយូរទៅខ្ញុំជាម្ដាយខ្ញុំជាឪពុកកាត់មានសិទ្ធទៅប៉ះពាល់កូនលេងជាមួយកូនចាជានេះដាក់ជាអហូចាអរគុណច្រើនទៅទូហែកយកហ្នឹងទៅបើហូធ្វើសំដល់ហើយអញអត់បានធ្វើទេណាអញប្រាប់ទៅហើយគឺជាការពិតបើអញកំពុងតែទំលាយរឿងនៅក្នុងផ្ទះអញប្រាប់ទៅហើយទំលាយអស់មកខ្ញុំទំលាយហើយមិនបាច់ភ័យទេទៀតមកវានៅសានតិចទៀតខ្ញុំទុកបាត់កតុយបាច់បាត់ទេដាក់ឲ្យអស់បងអហូនឹងជេននេះនៅជាមួយគ្នាយូរទៅមុខតែនាងគ្នាចាខ្ញុំមិនមែនចាប់ចែត្រូវចែមិនក៏ខ្ញុំត្រូវចាប់ចែចាប់ហើយខ្ញុំមិនតន់ចាប់ទេខ្ញុំនឹងបន្តភាកទៅមុខទៀតខ្ញុំអត់ចង់ចាប់នៅក្នុងពេលឥឡូវហ្នឹងឯងចែបើខ្ញុំចាប់ចែឃើញខ្ញុំវិចក៏អាចទៅកំពង់សោពេលណាគឺចាប់ពេលហ្នឹងត្មងឃើញខ្ញុំទៅកំពង់សោមាន6វ៉ាលីហ្នឹងឯងចែចាប់ហ្មងចាប់ហ្មងចែនេះស្អាតណាស់ចាអរគុណមិនដែរចែកូនកុយឡងសុកសុកមើលឡងក្តីលេងឡងក្តីសុកក៏ដល់ចិត្តទៅហើយក៏ខ្ញុំចុចទូរទស្សន៍ឲ្យគាត់យំខ្ញុំធ្វើបាច់បាក់កឹបកូនយំព្រាតពេញបន្ទប់ដេឌីមើលមួយនេះអត់មើលអាហ្នឹងទេហើយកូនប្រមាថបាយកូនប្រមាថបាយដេឌីទៀតវាយវើយអញ្ចឹងណាចៃអូទូអញ្ចឹងបានថានេះហើយតាមចិត្តកូនកូនហ៊ានអញ្ចឹងណាអូយធន់ណាដូចគេមិនតាមចិត្តណែខ្ញុំនៅត50ពេលណាមិនក៏ធ្ងន់បងអហូខ្ញុំតាមដានបងចូលហើយចង់សុំឲ្យបងញ៉ាំម្ទេស100គ្រាប់ថ្ងៃគេថាពវៀងកាពះអញនឹងប្រាក់កន្លែងដាក់ម្ទេសមែនការសងអង្គអូសងហើយតាគេសងហើយតាបងខ្ចីអ៊ីនោះតែអ៊ីនោះអត់ឃើញមកទៀតសោះខ្ញុំបុករហូតខ្ញុំស្រក់ទឹកមាត់ត្រូវហើយបងខ្ញុំបុករហូតឲ្យគាត់ឲ្យខ្ញុំបុកទៀតនេះខ្ញុំបុកឡើងស្លេកដៃស្លេកជើងហើយខ្ចីលុយអង្គការតែទៅទៀតអូចង់និយាយថាថ្ងៃណាខ្ចោលកសែងជ្រូកជ្រូកចូលអឺតើរើមកម៉េចខ្ញុំរើតើបែរទៅរើខ្ញុំជិះពីណាម៉េចក៏ជិះបងអហូអើខ្ញុំបងយើងអាយុច្រើនជាងយើងខ្ញុំប្រើយើងអត់បាបទេតែយើងប្រើខ្ញុំយើងបាបបាបគុណនឹង20បើសក់ជ្រូកជ្រូកម្ដង200ទៅໃສអូឃើញអត់ឃើញហ៎ស្ដាប់ឮហ៎ស្ដាប់ឮទេវាកំហកដាក់ខ្ញុំដងហឺយូរទៅវាអត់ឃើញក្បាលខ្ញុំសក់ខ្ញុំនឹងទេដើមម្លងកំពុងស្ពើនៅក្រោយអង្គការងារយ៉ាងម៉េចស្អីគេបងបងឯងដាក់ផ្កាយចំនួន100ផ្កាយមកនោះខ្ញុំអត់ដឹងបងឯងឆាតចូលភេមកវិសាលឥឡូវខ្ញុំនិយាយឈុតមុខបន្តសិនឡៃតារៀបរាប់ឈ្លោះគ្នាមួយជេននេះជេននេះច្រៀងមួយបត់មើលកុំបងជេននេះមួយមករាមួយសុំបានឈប់ណាបងណាឈប់បងជេននេះមួយមករាមួយកុំឲ្យសោះអង្គខ្លួនឯងច្រៀងព្រោះប៉ិនយកបានថាខ្ញុំច្រៀងព្រោះចាយ៉ាងណាក៏ខ្ញុំច្រៀងញក់បានច្រៀងព្រោះតែខ្ញុំច្រៀងត្រូវភ្លេងត្រូវតង់យើងនេះសំឡេងអត់ព្រោះហើយភ្លេងតេងភ្លេងតេងសំឡេងតេងបាត់តេងមកជេននេះបាត់បាត់ជេននេះបាត់បាត់ឥឡូវខ្ញុំសុំឡាយឈ្នះបងអហូអត់អត់មានឈ្នះជាមួយអញទេអញមិនឲ្យឈ្នះជាដាច់ខាតឥឡូវខ្ញុំសុំណែនាំអាឈុតចុងក្រោយគេនេះគឺជាលេលៀបពេលយប់បំបត្តិមុនគ្រប់ប្រភេទមុនតូចមុនធំមុនសាច់មុនកាមុនខ្ទុះមុនក្បាលខ្មៅក្តោខ្មៅអីហ្នឹងគឺអាចបាត់បានណាបងណានេះជាប្រភេទលេសុតបងមើលឲ្យហើយណាកុំឆ្ងល់កូនខ្ញុំហែកចិត្ត10កញ្ចក់បីមកចាំនាងឯងនោះបណ្ដោយកូនពេកទៅយ៉ាងណាខ្ញុំបណ្ដោយដាខ្ញុំអត់ដឹងរឿងទេខ្ញុំមកដល់ផ្ទះវិញ
គេប្រាប់ខ្ញុំបងឲ្យកូនម៉ែហែកអស់ហើយវានៅផ្ទះរបៀបម៉េចឲ្យកូនខ្ញុំហែកអស់នេះខ្ញុំណាខ្ញុំនឹងចាំមើលតែកូនខ្ញុំណាទុកចិត្តណាទុកចិត្តណាដើម្បីឲ្យមើលកូនខ្ញុំដើម្បីព្រមបដៅកូនខ្ញុំមើលថែឆ្វេងស្ដាំលេខកើតជើងត្បូងកូនខ្ញុំហែកលេអស់10កំប៉ុងមកប្រាប់ខ្ញុំតនេះបងកូនមាត់នេះជាប្រភេទអង្គុយមើលតែខ្លួនឯងហ្នឹងមែនហើយខ្ញុំនឹងអង្គុយមើលតែខ្លួនឯងការងារនៅក្រោយការងារនៅមុខខ្ញុំក៏មានដែរមុខលើដំបងថ្ងៃមុនដំបងធ្លុងខ្ញុំទៅតឲ្យហ្នឹងហ្មងឥឡូវនេះជាប្រភេទលេលៀបពេលយប់បងនេះជាប្រភេទលេសុតណាបងមើលឲ្យហើយនេះជាប្រភេទលេសុតលេសុតរបស់យើងណាគឺអត់មានលាយជាមួយជាតិម្សៅបងឃើញគ្រាន់តែដាក់លើមុខយើងពុបគឺចូលអស់តែម្ដងបងលៀបវាថាថាថ្នមថ្នមនៅលើផ្ទៃមុខយើងណាបងអានេះហាគឺជារូបមន្តចុងក្រោយដែលផ្សំអំពីបណ្ដូលអង្គរប្រទេសជប៉ុនដែលជួយបតឹងស្បែកមុខរបស់យើងហើយវាលាយចំទប់ស្កាត់ភាពចាស់ជឿជួនច្រឡំហើយវាលាយជាមួយនឹង sleeping mask ចូលទៅក្នុងហ្នឹងដែលធ្វើឲ្យមុខយើងតឹងរលោងក្មេងជាងវ័យអញ្ចឹង3មុខ2មុខនេះវាល្អហើយបានបន្ថែមអានេះទៀតមុខយើងកាន់តែភ្លឺកាន់តែរលោងធូរកសែងដល់តែមិនមើលហ្នឹងហើយមែនទេកសែងមួយទៀតទេអាហៃហើមិញនេះណាបងណាជាប្រភេទលេសុតរបស់ផលិតផលរបស់យើងគឺជាប្រភេទលេសុតហើយទី2ផលិតផលខាងយើងគឺមានលក់នៅក្នុង pharmacy ឬក៏ផ្សារទំនើបផ្សារទំនើបដែលនៅភ្នំពេញយើងមានចំនួន15សាខាគឺក្រុមហ៊ុនរបស់យើងកំពុងតែពង្រីកដើម្បីភាពងាយស្រួលទៅដល់ភ្ញៀវទាំងអស់គ្នាដែលគាត់ចង់ប្រើប្រាស់ជាមួយនឹងផលិតផលសួស្ដីពូរ៉ាដាការយកប្រពន្ធនឹងសលេងគេលក់មកអូ it's okay អូនខ្ញុំធាក់អីនេះណាណបងអូហូគេសួរពូរ៉ាដាយកប្រពន្ធនឹងអញមិនយកទេប្រពន្ធនោះព្រោះអីអញមានប្តីហើយអញយកប្រពន្ធមកញុកស្អីអញទៀតយកចេញនេះនេះជាប្រភេទលេសុតណាបងណាពេលលៀបទៅបងឃើញគឺចូលអស់អស់បងចង់លេបមកខ្លងនឹងនៅលើមុខក៏អស់ដែរណាខ្ញុំប្រាប់ឲ្យហើយដោយសារបើវាជាប្រភេទលេសុតអត់មានជាតិម្សៅហើយអត់មានលាយជាមួយជាតិបកជាតិកាតបងឃើញហើយលៀបមកគឺចូលមុខហើយមានជាតិ moisturizer ច្រើនខ្លាំងមែនទែនដែលជួយធ្វើឲ្យមុខយើងវាអប់មុខយើងធ្វើឲ្យមុខយើងមានសំណើមបន្ទាប់អានេះវាជួយមកតង់អានេះមកអប់វានៅក្នុងនឹងទៀតធ្វើឲ្យមុខយើងកាន់តែភ្លឺកាន់តែម៉ត់កាន់តែរលោងគឺកាន់តែស្អាតតែម្ដងបងអញ្ចឹងបងយកទៅប្រើប្រាស់ទៅតនីថាបងនឹងស្រឡាញ់ជាមួយនឹងផលិតផលហ្នឹងណាបងណាបងយកទៅប្រើប្រាស់ទៅហើយក្នុងការថែមជូនរបស់ខ្ញុំថ្ងៃហ្នឹងគឺអត់មានថែមជូនជាមួយនឹងទឹកត្រីទេដោយសារតែទឹកត្រីខ្ញុំអស់អញ្ចឹងខ្លះមានអីថែមជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំក៏ធ្វើការថែមជូនជាមួយនឹងក្រែមជាបាបបេមាត់ណាបងណាបងត្រូវចាំថានេះគឺជាប្រភេទក្រែមជាបាបបេមាត់អញ្ចឹងអ្នកដែលមានបញ្ហាស្បែកមាត់ដែលគាត់អាសាប្រេះហើយបងមើលឲ្យហើយណាពេលដែលយើងលាបទៅមាត់យើងអត់បានក្រហមឆែកអីទេគឺមាត់យើងគឺពណ៌ការឈូកព្រឿងព្រឿងបែបនឹងណាបងណាពេលដែលយើងលាបអានេះគឺខ្ញុំមុនហ្នឹងខ្ញុំលាបឲ្យជាមួយខ្ញុំជូតចេញណាកុំឲ្យថាបងថាអញ្ចឹងបើសាមាត់ខ្ញុំស្អាតស្រាប់ទេអត់ទេបងមនុស្សមាត់អ្នកណារូបរាងអ្នកណាក៏ដោយបើយើងមិនធ្វើការមើលថែបន្ទាប់ពីលើឥឡូវនេះខ្ញុំដាក់អញ្ចឹងដាក់ខាងហ្នឹងណាមើលហើយខាងនេះហើយខ្ញុំជូតនេះខាងនេះខ្ញុំជូតនេះនេះគឺជាស្នាមក្រែមណានេះគឺជាស្នាមក្រែមដែលខ្ញុំលាបមុនហ្នឹងណានេះគឺជាមាត់ធម្មជាតិរបស់ខ្ញុំនេះគឺស្នាមក្រែមដែលខ្ញុំលាបទៅហើយស្នាមក្រែមរបស់យើងគឺអត់ខ្លាំងទេវាអត់ពណ៌ខ្លាំងទេតែវាធ្វើឲ្យមាត់យើងបងឃើញមាត់ទៅវត្តពេលខ្ញុំជូតអស់មាត់ខ្ញុំរៀងស្គួរត្រូវហ៎បងយកក្រែមរបស់ខ្ញុំយកមកលាបព្យាបាលជារៀងរាល់ថ្ងៃបងលាបពេលដែលបងគេងបងលាបដូចគ្នាបងលាបដូចគ្នានេះមើលបងលាបហ្នឹង
តែពីដងម៉ានបងឃើញមាត់ខ្ញុំមាត់វាអត់ខុសប្លែកគ្នាម៉ានទេប៉ុន្តែមាត់យើងនឹងមានសំណើមហើយវាជួយទប់ស្កាត់បញ្ហាប្រេះមាត់អញ្ចឹងតិចទៀតខែខ្យល់ខែតិចហើយមាត់ប្រេះហើយអញ្ចឹងលាបទៅឃើញហើយបងហើយព្រឿងស្អាតតែម្ដងមិនថាមនុស្សប្រុសមិនថាមនុស្សស្រីភេទអីឯងបងគឺប្រើប្រាស់ជាមួយនឹង Hello Kiss របស់ខ្ញុំនេះបានល្អណាស់បងណាគឺយកតែប្រើប្រាស់កូនក្មេងក៏ប្រើបានមនុស្សធំក៏ប្រើបានគឺប្រើបានគ្រប់វ័យតែម្ដងកូនខ្ញុំបងឃើញស្រាប់ហើយមាត់គាត់អត់ដែរបែកមាត់ប្រេះមាត់ខ្មាស់មាត់អីឯងដោយសារគាត់ប្រើផលិតផលនេះគឺខ្ញុំជឿទុកចិត្តហើយជឿជាក់ជាមួយនឹងផលិតផលណាបងណាបាទខ្ញុំយកឲ្យកូនខ្ញុំប្រើកូនខ្ញុំប្រើគឺលាបវាមុនចូលគេងណាបងណាមុនចូលគេងបងលាបហើយបងលាបជាប្រចាំថ្ងៃបែបនឹងបាននឹងទៀតហើយពេលដែលបងលាបទៅគឺមាត់បងគឺបែបនឹងវាអត់មានលាបចេញមកឃើញក្រហមនេះចូលបែកស្រីមនុស្សប្រុសដែលគាត់កាន់ក្រែមនឹងទៅថាចេញវាបែកស្រីបែកអីគឺដោយសារតែពណ៌វាពណ៌ខ្មៅលាយជាមួយនឹង logo ពណ៌មានបន្តិចហ្នឹងគឺធ្វើឲ្យមាត់ធ្វើឲ្យការកានរបស់យើងហ្នឹងវាចេញលក្ខណៈថាបើមនុស្សប្រុសកានណាអត់សូវស្រីពេកតែបើសិនមនុស្សស្រីគឺនិយាយទៅវាសាមញ្ញគឺវាសាមញ្ញធម្មតាបងគឺវាសាមញ្ញធម្មតាគឺប្រើបានគ្រប់ពេលគឺប្រើបានគ្រប់ពេលមិនថាបងនៅកន្លែងណាកន្លែងទីប្រជុំជនកៅទីប្រជុំជនបងយកមកលាបអញ្ចឹងក៏បងអត់មានបញ្ហាទេបងបលិនក្បាលវាតែប៉ុណ្្នឹងម៉ាននេះលាបវិញមកឃើញអត់ជាការស្រាច់ទេបងឃើញហីគឺជាការស្រាច់ហើយជាមួយនឹងក្រែមរបស់យើងណាបើសិនជាបងទិញមួយដើមនេះមានតម្លៃ5ដុល្លារមួយដើមនេះមានតម្លៃ5ដុល្លារណាបងណាមួយដើមនេះមានតម្លៃ5ដុល្លារប៉ុន្តែបើបងយកជាមួយនឹងឈុតមុខឧទាហរណ៍ថាបើបងមានបញ្ហាស្បែកមុខហើយបងអត់ដឹងថាយកជាមួយនឹងផលិតផលអីយកទៅប្រើប្រាស់បងណៃនាំជាមួយនឹងឈុតមុខជាម្ដាយប្រដាមដាឈុតមុខជាម្ដាយប្រដាមដារបស់យើងគឺព្យាបាលមុខបាត់ពិតពិតមានបញ្ហាមុខមិនថាបញ្ហាមុខឬក៏មិនមានបញ្ហាមុខទេដូចខ្ញុំអញ្ចឹងខ្ញុំអត់មានបញ្ហាប៉ុន្តែខ្ញុំលាបមុខខ្ញុំអត់ឯងមានបញ្ហាវាជួយធ្វើឲ្យមុខខ្ញុំកាន់តែភ្លឺកាន់តែស្អាតអឺលក់ម៉េចបងក្រែមលក់ក្រែមនេះមកដើមនេះ5ដុល្លារអូនមួយដើមនេះមានតម្លៃ5ដុល្លារណាអូនណាមួយមានតម្លៃ5ដុល្លារសេវា2ដុល្លារទៀត7ដុល្លារយក4ដុល្លារបានហ្វ្រីសេវាដឹកណាយក4ដល់យក4យក4ដើមបានហ្វ្រីជាមួយនឹងសេវាកម្មដឹកណោណា4ដើមបានហ្វ្រីសេវាកម្មដឹក20ដុល្លារហ្វ្រីសេវាកម្មដឹកប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាមុខមុនមុខចំអាចក្រួយទៅសៃក្រហមឬក៏មុនការស្បូនមុខស្ដើងដោយសារតែប្រើប្រាស់ជាតិបកជាតិកាត់ច្រើធ្វើឲ្យមុខស្ងួតគ្មានសំណើមមុខអត់ម៉ត់អត់ដលងមុតរុនញើសធំធំមុខខ្មោចស៊ីមុតមុនធំធំមុនសាច់មុនកាមមុនកប់មុនក្បាលខ្មៅមុនខ្ទុះអីហ្នឹងណាបងអាចយកជាមួយនឹងឈុតមុខជាបណ្ដាច់បណ្ដាមដែរយកទៅប្រើប្រាស់បានយកឈុតមុខរបស់យើងក្នុងថ្ងៃនេះខ្ញុំធ្វើការថែមជូនជាមួយនឹងក្រែមណាបងណាក្រែមព្យាបាលបបេមាត់មួយដើមជូនបងហ្វ្រីហ្វ្រីតែម្ដងហើយបូកជាមួយនឹងសេវាដឹកហ្វ្រីជូនបងទៀតមកឈុតនេះ150,000 រៀលលុយដុល្លារ37ដុល្លារកន្លះលុយខ្មែរ150,000រៀលណាបងណាលុយខ្មែរ150,000រៀលមិនថាដុល្លារឬថាខ្មែរទេគឺគិតស្មើតែគាត់ជូនតែម្ដងក្រែមនេះគឺយកទៅគឺហ្វ្រីតែម្ដងបងយកទៅប្រើចុះបងបងប្រើបានរាប់ខែបងបងប្រើបានស្រួលចង់ចូលឆ្នាំទៀតនេះព្រោះអីយើងលាបវាតែបន្តិចបន្តិចបងឃើញឲ្យមាត់យើងគឺស្អាតបែបហ្នឹងអញ្ចឹងបងខេតអីក៏ហ៊ានចំណាយលុយដើម្បីយកក្រែមព្យាបាលបែបមាត់យកទៅប្រើប្រាស់បងយកទៅលាបទៅគឺជួយមានសំណើមឃើញឲ្យមាត់បងមើលទៅមានសំណើមញ៉ាំអីបានធម្មតាផឹកអីបានធម្មតាដូចខ្ញុំណាស់បាទឥឡូវខ្ញុំផឹកកាហ្វេបងឃើញហ៎ឃើញអត់មាត់ខ្ញុំនៅស្រស់ស្អាតមាត់ខ្ញុំនៅភ្លឺមាត់សំខាន់មាត់ខ្ញុំនៅវាមើលទៅស្បែកមាត់យើងសុខភាពល្អបងបងឃើញមើលមកមាត់យើងពណ៌កាឈូកព្រឿងព្រឿងស្បែកមុខមាត់យើងឡើងទន់មាត់មើលទៅអត់ក្រាស់ស្បែកវាអត់ក្រាស់អីអញ្ចឹងណាបងវាជួយធ្វើឲ្យមាត់យើងទន់ពេលដែលយើងបៀមជញ្ជក់អ្វីមួយទៅវាមិនធ្វើឲ្យឈឺអញ្ចឹងណាបងមើលហើយក្រែមរបស់ខ្ញុំម៉ាជួយហាគឺលក់ដាច់គឺលក់ដាច់តែថ្ងៃនេះគឺចង់ថែមជូនជាមួយនឹងភ្ញៀវចង់ថែមជូនជាមួយនឹងអតិថិជនដែលគាត់យកជាមួយនឹងឈុតមុខដែលថាតែទឹកត្រីខ្ញុំអស់
អញ្ចឹងទៅខ្ញុំចង់ថែមជូនកុំឲ្យភ្ញៀវគាត់នេះហើយខ្ញុំចង់ឲ្យប្របេមាត់គាត់ស្អាតអញ្ចឹងអ្នកដែលមានហើយណាមួយវាចូលចិត្តដល់ខែលងាផងព្រោះអីឥឡូវហ្នឹងខែ7ហើយមិនខែទៀតវាចូលដល់ខែលងាហើយអញ្ចឹងយកតែប្រាស់ប្រាស់ទៅបងដាក់លើក្នុងកាបូបងាយស្រួលខ្លាំងមែនតើបងអត់ធំអត់តូចគឺមកល្មមហើយពណ៌វាគឺសាមញ្ញធម្មតាអត់ងត់ងាយធុញប្រើប្រាស់ពេលណាក៏បានបងដាក់ជាប់កាបូបតាមកប៉ៅណាបងណាលាបកន្លែងណាក៏បានពេលណាក៏បានបងយកមកលាបហើយព្យាបាលមាត់បងបានស្អាតណាបងណាព្យាបាលមាត់បងបានស្អាតជួយទប់ស្កាត់បញ្ហាមាត់ខ្មៅមិនមែនមាត់បងខ្មៅហើយលាបទៅធ្វើឲ្យមាត់បងពណ៌ការឈូកត្រឡប់មកវិញណាប៉ុន្តែជួយទប់ស្កាត់បញ្ហាមាត់បងកុំឲ្យខ្មៅកាន់តែខ្លាំងជាងនឹងណាបងណាឃើញទេគឺស្អាតមួយទៀតឧទាហរណ៍ថាអ្នកណាគេផាត់មុខផាត់មាត់ចាំមើលស្អីស្អីក៏ចូលចិត្តលាបកលរស្ពណ៌បងឃើញទេបងឃើញអត់អូយស្ពាល់ចេះបើសុខភាពល្អស្រឡាប់ថ្ងៃហើយនេះគាត់ចង់បានស្ពាល់កាឈូកភឿងភឿងហើយបងមើលឲ្យឡើងរលោងព្រិលចំណាញ់លើចំណាញ់ប្រើបានគ្រប់បែបយ៉ាងខ្ញុំគ្រាន់ប្រាប់ឯងដោយសារវាមិនមែនជាប្រភេទក្រែមស្ងួតវាជាប្រភេទក្រែមរលោងពេលដែលបងលាបលើផ្ទៃមុខបងអីមៃកតបងឃើញអត់អ្នកដែល make up បងឃើញឲ្យមុខបងចេញមកមើលមកគឺសុខភាពល្អទៀតឡើងរលោងបងមើលខាងអត់លាបនិងខាងលាបបងឃើញហើយមុខចេញមកគួបកាឈូកព្រឿងព្រឿងបងលេឡាកាម៉ូលេមកកំប៉ុង35បញ្ចុះ28បងប្អូនទាំងគ្នាចង់បានចាប់ឆ្នោតណាអូយមេឃភ្លៀងចាប់ឆ្នោតថ្ងៃទី26 27 28នៅ Eon 2ទៅទិញលេបញ្ចុះសល់តែ25ទៅទិញដល់កន្លែងណាហើយស្លឹកឆ្នោតក៏បាននៅកន្លែងដែរឆានណុនអើយចែភ្លៀងភ្លៀងចែភ្លៀងឆាននោះមកលើកអីវ៉ាន់ចូលបន្តិចនេះបងឃើញហ៎គឺ highlight នៅលើមុខយើងបានដូចគ្នាបងឃើញមុខយើងចេញមកការឈូកស្អាតតែម្ដងដោយសារតែខ្ញុំអត់ចេះ make up អីញ៉ែញ៉ែហ្នឹងខ្ញុំគ្រាន់ប្រាប់វិធីសាស្ត្រខ្លះខ្លះបើអ្នកទាំងអស់គ្នាចង់ make up មុខអីគឺបែបហ្នឹងតែម្ដងគឺបែបហ្នឹងឥឡូវខ្ញុំសុំរើប្រវត្តិចូលក្នុងតិចសិនដោយសារតែ make ភ្លៀងហើយចាប់ខ្ញុំនិយាយលក់ខាងក្នុងបន្តបើជាងទីអានេះបងឃើញហ៎មុខយើងគឺស្អាតឥឡូវមេឃទៀតដេញខ្ញុំអើយខ្ញុំសុំរត់ចូលផ្ទះមកផ្លែសិនខ្ញុំសុំរត់ចូលផ្ទះមកផ្លែសិនណាបងណាខ្ញុំចូលផ្ទះបងឃើញអត់មើលមុខខ្ញុំហ่ะគឺព្រឿងព្រឿងស្អាតត្បងជាមួយនឹងក្រែមរបស់យើងយកទៅលាបមុខលាបមាត់អូយបងញាក់សាច់ធឺធឺតឥឡូវខ្ញុំដាក់នេះសិនណាហើយធ្វើការនិយាយ live ជូនជាមួយនឹងអ្នកទាំងអស់គ្នាម្ដងទៀតណាមកគាត់គឺព្រឿងព្រឿងស្អាតខ្លាំងមែនតែនចាំបន្តិចបើកភ្លើងមួយសិនអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងឈុតមុខគឺឱកាសពិសេសឱកាសល្អហើយខ្ញុំថែមជូនជាមួយនឹងក្រែមព្យាបាលបបែមាត់ជូនទៅដល់អ្នកទាំងអស់គ្នាមួយបងយកមកលាបបងឃើញអត់បងឃើញជាហៀងខាងនេះខាងណាខាងណាលាបក្រែមដាក់ទៅមុខបងឡើងរលោងឡើងភ្លឺចេញមកមុខដូចសុខភាពល្អអញ្ចឹងគឺល្អខ្ញុំនិយាយថាល្អល្អហើយបើមិនល្អខ្ញុំមិនប្រាប្រាខូចមុខខ្ញុំទេមុខខ្ញុំមិនមែននេះណាបងមុខយើងគឺសំខាន់ណាស់ណាស្អាតមិនស្អាតក៏ដោយមុខយើងគឺជាសម្រស់ទី1តែម្ដងគឺជាសម្រស់ទី1តែម្ដងព្រោះអីមនុស្សម្នាក់ម្នាក់គឺឃើញមុខមុនគេឡានចំហកញ្ចក់ឡានអ្នកណាឡានចំហកញ្ចក់ឡានអ្នកណាបងខ្មៅនឹងឡានខ្ញុំឡានចំហកញ្ចក់បងឯងនៅជិតផ្ទះខ្ញុំមែនឡានចំហកញ្ចក់ឡានអ្នកណាខ្ញុំអត់មានឡានចំហកញ្ចក់ផងព្រោះខ្ញុំចតមុខផ្ទះខ្ញុំបើមានបញ្ហាអីមែនបងខ្ញុំចតនៅមុខផ្ទះបងឬក៏មិនបងព្រោះអីឡានមកគៀនផ្ទះខ្ញុំទាំងអស់គឺ
ដីខាងខ្ញុំទាំងអស់អត់មានពាក់ព័ន្ធជាមួយនឹងផ្ទះអ្នកណាទេខ្ញុំចតមកផ្ទះខ្ញុំតែឡានតែគេចំហកញ្ចក់ចាស់អត់មានឡានចំហផងហ្នឹងខាងប្អូនអត់មានឡានចំហកញ្ចក់ទេបងចូលផ្ទះទៅនឹងបិទកញ្ចក់ឡាននៅក្រោយផងចូលផ្ទះទៅបិទកញ្ចក់ឡាននៅក្រោយផងថាកញ្ចក់ឡានណាឈប់សិនបងអរគុណច្រើនតែកញ្ចក់ឡានពីណាគេអត់មានទេប្រូមានឡានណាគេបងបងឯងខ្ញុំចូលផ្ទះដូចបងឯងអូចៃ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 អូយកអានេះសិនយកអានេះសិនណាឡានណាចំហអត់មានឡានចំហកញ្ចក់ទេអូយលឿនឡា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 នអូចៃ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 មកនៅតុកនោះមួយទៀតចៃហើយខ្ញុំជួយមកមកលេងមកខ្ញុំអោអាតុកនោះកាច់បានណាឡានឯណាចំហកញ្ចក់ឡានខ្ញុំអត់មានចំហកញ្ចក់ផងមើលសិនចំហកញ្ចក់ទេដឹងអីគាត់ប្រាប់ដូចគាត់នៅឃើញអញ្ចឹងណាបាទខ្ញុំឆ្ងល់បាទខ្ញុំឆ្ងល់ថាឡានចំហកញ្ចក់ញោមមានឡានចំហកញ្ចក់ឯបងឡានខ្ញុំបិទកញ្ចក់ធំត្រូវបងអត់អីទេអរគុណច្រើនណាបងណាខ្ញុំស្មានតាឡានខាងខ្ញុំទៅចតនៅមុខផ្ទះគាត់កាត់ទៀតចែអានឹងខ្ញុំឲ្យមើលជាមួយនឹងក្រែមរបស់ខ្ញុំអឺឈុតមុខខ្ញុំអាហែកហើយមិញហ៎នៅណានេះអានេះឈុតមុខរបស់ខ្ញុំចាំតិចកាត់ចុចក្រោមនេះសិនមើលអត់ឃើញណាបងបងទាំងអស់គ្នាធ្វើការចុចឡាក់ចុចបេះដូងឲ្យខ្ញុំម្នាក់មួយមកបងបែបនេះអឺឲ្យជាមួយនឹងក្រែមក្រែមរបស់ខ្ញុំមកទៅចូលស្តុកថ្មីថ្មីមែនទេចូលមួយថ្ងៃហើយតែបានមានពេលឡាយលក់ដោយសារតែមួយរយៈហ្នឹងវាការងារច្រើនផងបងអើយនិយាយទៅណាមិនចង់និយាយពីការងារច្រើនការងារតិចទេគាត់ថាវាឆ្លៀតអត់បានបងវាឆ្លៀតអត់បានដូចថ្ងៃហ្នឹងអញ្ចឹងខ្ញុំត្រូវទៅអ៊ីអនពីម្តងទៀតបងខ្ញុំចង់ប្រើដែរតែអត់មានដើមទុនអូយបងហើយរបស់ប្រើប្រាស់ណាប្រើដើមទុនទេបងខ្ញុំស្រឡាញ់បងអូខ្លាំងអរគុណច្រើនបងអរគុណណាបងណានេះអញ្ចឹងថ្ងៃនេះគឺចំណេញច្រើនខ្លាំងមែនតើបងចំណេញបានជាមួយនឹងក្រែមមួយដើមតម្លៃ5ដុល្លារក្រែមនេះលាបលើមុខថាថាមុខយើងពណ៌ក្រហមព្រឿងព្រឿងស៊ីចម្ពូព្រឿងព្រឿងស្អាតបងថ្នាំបាត់ជាប់ឡាកាបូនមួយកំប៉ុងមកថ្នាំបាត់ជាប់មកកំប៉ុង35បញ្ចុះសល់30បងចង់បានឆាចូលពេកឬក៏ចង់សួរអីបងអាចសាចូលពេកបានណាបងណាហើយចម្ពោះឈុតមុខជាម្ដាច់របស់យើងនេះគឺមួយឈុត150,000រៀល150,000រៀលបងទទួលបាន3មុខតែម្ដងណាបងណាបងបានជាមួយនឹងclothing haya 1 clothing haya របស់យើងគឺជាប្រភេទ clothing haya ដែលផ្សំអំពីលំអងការរហូតដល់ទៅ10មុខដែលជួយជំរុញកោសិកាចាស់ចាស់បង្កើតជាមួយនឹងកោសិកាថ្មីថ្មីដែលជួយព្យាបាលផ្ទៃមុខយើងឲ្យមានសំណើមជួយធ្វើឲ្យមុខយើងម៉ត់និងរលោងជួយផ្ចិតរុនរោមរបស់យើងបានល្អណាបងណាជួយផ្ចិតរុនញើសរុនលោមរបស់យើងអញ្ចឹងអ្នកដែលមានបញ្ហាខ្មោតស៊ីខ្មោតអីហ្នឹងគឺអាចប្រើជាមួយនឹងក្លូវីងហាយារបស់យើងបានបើបងយកមួយតម្លៃ18ដុល្លារបងយកមួយតម្លៃ18ដុល្លារ
18ដុល្លារណាបងណាបងយកមួយតម្លៃ18ដុល្លារបងយកមកឈុតត្រឹមតែ37ដុល្លារកន្លះទេបងលុយខ្មែរ150,000រៀល150,000រៀលលុយដុល្លារ37ដុល្លារកន្លះក្លូវីងហាយារបស់យើងនេះព្យាបាលបញ្ហាដូចបងអូនបានប្រាប់មុនអញ្ចឹងណាគឺបងទទួលបានមួយហើយបងនឹងទទួលបានជាមួយនឹង Advanced Serum Plus របស់យើងវិញគឺជាឯកទេសបំបត្តិជំអាចជួយសរសៃក្រហមហើយនឹងមុនកាស្បូន3មុខនេះណាបងណា3 4មុខនឹងគឺជួយព្យាបាលបញ្ហានឹងបងទទួលបានមួយដបហើយបងនឹងទទួលបានជាមួយនឹង Night Cream ដែលជាប្រភេទលេលាបពេលយប់ពេលថ្ងៃក៏បានយប់ក៏បានប្រើបានពីរពេលមួយខ្លងនេះណាបងណាបងនឹងទទួលបានមួយខ្លងនេះទៀតបំបត្តិរាល់បញ្ហាមុខមុនគ្រប់ប្រភេទមុខមុនហើយមានជាមួយនឹងជាតិ Sleeping Mask Moisturizer ដែលជួយធ្វើឲ្យស្បែកមុខយើងកាន់តែតឹងកាន់តែក្មេងកាន់តែភ្លឺនិងទន់រលោងណាបងណា150,000 រៀលបងនឹងទទួលបានមួយឈុតនេះតែម្ដងបងបងទទួលបាន3មុខណាបងសម្លាញ់បងទទួលបានឈុតមុខយើងចំនួន3មុខហើយបងអូននឹងធ្វើការថែមជូនជាមួយនឹងក្រែមព្យាបាលប្រវេមាត់ Hello Kids របស់ខ្ញុំនេះចំនួន1ដើមក្រែមរបស់យើងអត្ថប្រយោជន៍លើសពីក្រែមធម្មតាដោយសារតែយើងអាចយកមក highlight លាបឲ្យឃើញព្រឿងព្រឿងដោយសារវាមិនមែនជាប្រភេទក្រែមស្ងួតតែជាប្រភេទក្រែមរលោងដែលលាបទៅធ្វើឲ្យផ្ទៃមុខយើងនេះយើងយកមកលាបលើមុខបានណាថែព្យាបាលប្រវេមាត់យើងបានល្អជួយផ្ដល់សំណើមដល់ប្រវេមាត់ដែលធ្វើឲ្យសំបេមាត់យើងមានសំណើមប្រវេមាត់ឯណាខ្មៅខ្មៅក្រាស់ក្រាស់ជួយជំរុញណាបងណាគឺជួយជំរុញវាដែលធ្វើឲ្យប្រវេមាត់យើងស្អាតទន់ណាបងណាស្អាតទន់ឲ្យពណ៌ស្កាឈូកព្រឿងព្រឿងមិនថាស្រីមិនថាប្រុសបងអាចប្រើជាមួយនឹងក្រែមនេះបានណាបងណាសាមញ្ញសាមញ្ញធម្មតាតែមិនធម្មតាព្រោះអីព្យាបាលប្រវេមាត់បានល្អយប់ឡើងមុននឹងគេងបងធ្វើការលាបជាមួយនឹងក្រែមយើងលើមាត់មាត់បងនឹងមិនស្ងួតងើបមកមាត់បងមានអារម្មណ៍ថាដូចយើងបានផឹកទឹក100លីត្រហើយអញ្ចឹងនេះដូចយើងបានផឹកទឹកខោ100លីត្រអញ្ចឹងណាបងណាហើយបើសិនជាបងលាបលើមាត់បងហើយបងចង់យកមក highlight លើផ្ទៃមុខយើងណាក៏មុខយើងព្រឿងព្រឿងការឈូកស្អាតដូចគ្នាដែរគឺអាចយកមកលាបលើផ្ទៃមុខយើងបានណាបងណាបងថែមជូនក្រែមនេះជូនបងចំនួន1ដើមដែលបងអូនលួមួយដើមមានតម្លៃ5ដុល្លារណាបងណា5ដុល្លារបងនឹងទទួលបានប៉ុណ្ណេះណាបងណាឈុតមុខមួយឈុតនិងក្រែមមួយដើមហើយមានការថែមជូនជាមួយនឹងសេវាដឹកហ្វ្រីជូនទៅដល់បងប្អូនទាំងអស់គ្នាទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាតម្លាក់លេខតម្លាក់ទីតាំងយកជាមួយនឹងផលិតផលខាងបងប្អូនដែលជួយព្យាបាលរាល់បញ្ហាមុខនឹងណាយកទៅប្រើប្រាស់ទាំងអស់គ្នាបងតនីថាបងនឹងស្រឡាញ់ទីមុខខ្លួនឯងតនីថាបងនឹងស្រឡាញ់ជាមួយនឹងផលិតផលហើយបងប្អូនទាំងអស់គ្នាមិនចាំបាច់ទិញតាមខ្ញុំក៏បានបងប្អូនទាំងអស់គ្នាអាចទៅទិញតាមហ្វាម៉ាស៊ីដែលនៅជិតផ្ទះអ្នកទាំងអស់គ្នាណាបងណាឬក៏ផ្សារទំនើបដែលនៅជិតផ្ទះអ្នកទាំងអស់គ្នាគឺមានលក់ដូចគ្នាផលិតផលយើងគឺជាផលិតផលសុទ្ធបងអត់ចាំបាច់ភ័យព្រួយទេមានលក់នៅក្នុងអសុទ្ធស្ថានដែលគេហៅថាពេទ្យនឹងឯងមានលក់បាទរបស់យើងមានជាតិបកជាតិកាត់គឺគេក៏អត់យកទៅប្រើប្រាស់ដែរបងក៏គេអត់យកទៅប្រើប្រាស់ដែរក៏គេអត់យកទៅលក់ដែរបងអញ្ចឹងផលិតផលយើងគឺជាផលិតផលដែលគេហៅថាសុវត្ថិភាពអស់ពូស្អាតណាស់អស់ពូហូស្អាតណាស់អរគុណច្រើនបងអរគុណច្រើនឈុតមុខដឹងតម្លៃ150,000រៀលណាបងណា150,000រៀលលុយដុល្លារ37ដុល្លារកន្លះបងនឹងទទួលបានប៉ុណ្្នេះតែម្ដងបងប្អូនដែលគាត់ចង់បាន screenshot ឲ្យផ្ញើមកឲ្យខ្ញុំបងនឹងបានឲ្យបានប៉ុណ្្នេះណាបងណាតម្លៃត្រឹមតែ150,000រៀលទេបងបងចង់ទិញបងធ្វើការ screenshot ទុកផ្ញើមកឲ្យបងណាបងណាបងនឹងទទួលបានអីវ៉ាន់ប្រប៉ុណ្្នេះតែម្ដងណាបងសម្លាញ់នេះក្រែមយើងពេលដែលយើងអត់តបកគឺប្រអប់វាគឺបែបនេះណាបងណាប្រអប់វាគឺបែបនេះតែម្ដងប្រអប់វាសាមញ្ញសាមញ្ញប៉ុន្តែស្អាតសាមញ្ញសាមញ្ញប៉ុន្តែស្អាតណាបងណាសាមញ្ញសាមញ្ញប៉ុន្តែស្អាតបងមើលឲ្យហើយ
បងនឹងទទួលបានអីវ៉ាន់ចំនួនប៉ុណ្្នេះណាបងណាបងនឹងទទួលអីវ៉ាន់បានចំនួននេះកំពុងកំពុងមើលជាមួយអ្នកអូយអរគុណច្រើនតើបងប្អូនទាំងអស់គ្នាធ្វើការចុច like ចុចបេះដូងឲ្យខ្ញុំម្នាក់មួយមកបន្តិចទៀតឥឡូវនេះបងប្អូនប្រហែលជាបិទ like ហើយបងដោយសារតែយើងត្រូវរៀបចំខ្លួនទៅអ៊ីអនអញ្ចឹងអ្នកទាំងអស់គ្នាដែលកំពុងតែស្វែងរកជាមួយនឹងឈុតមុខដែលប្រើប្រាស់ទៅមិនប៉ះពាល់ទៅដល់ស្បែកមុខយើងដោយសារតែស្បែកទៅឈុតមុខរបស់យើងគឺជាប្រភេទលេសុតដែលមិនមានលាជាមួយនឹងជាតិបកជាតិកាត់អត់មានទេបងខាងប្អូនអត់មានទេបងប្អូនមានតែជាមួយនឹងឈុតមុខជាម្ដាយបដាមដាណាបងណា150,000 រៀលបងនឹងទទួលបានប៉ុណ្្នេះតែម្ដងណាជាមួយនឹងអីវ៉ាន់បងកុំច្រឡំបងទទួលបាន3មុខអញ្ចែបើនិយាយចំទៅគាត់ថាឲ្យបងឃើញរូបគ្រៀងនេះបងនឹងទទួលបាននេះបាន4មុខអញ្ចឹងណាជាមួយនឹងក្រែមណាជាមួយនឹងឈុតមុខបងទទួលបាន3មុខហើយបងនឹងទទួលបានក្រែមចំនួន1ឈុតណាអត់ក្រែមចំនួន1ដើមបងអូហូយប់ লাই អត់ লাই អនឡាញ লাই ធម្មតាឥឡូវហ្នឹងគឺបងអត់សូវរវល់អីណាណាទេគឺអាច লাই បានធម្មតានឹងសេរី লাই ជារៀងរាល់ថ្ងៃជូនទៅដល់ពុកម៉ែបងប្អូនវិញស្អែកឡើងម៉ោង12គឺជួបគ្នាស្អែកឡើងម៉ោង12ជួបគ្នាយប់ឡើងម៉ោង7ជួបគ្នាណាបងណាម៉ោង7ប៉ុន្តែយប់ថ្ងៃនេះខ្ញុំអត់ទាន់ដឹងថាខ្ញុំ লাই ម៉ោង7ឬម៉ោង8ទេដោយសារតែយើងនៅ Eon យើងអត់ដឹងថាយើងថតចប់ស្មារតីបើយើងថតចាប់ស្មារតីចាប់មុនម៉ោង7យើងឡាំឡាយម៉ោង7ខ្ញុំនឹងឆ្លៀតឡាយជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាណាខ្ញុំនឹងឆ្លៀតឡាយជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាទាំងអស់គ្នាអញ្ចឹងឈុតមុខខ្ញុំប្រើ3ឆ្នាំហើយល្អប្រាណាបាទអរគុណច្រើនបងចំពោះការទុកចិត្តជាមួយនឹងផលិតផលឈុតមុខខាងយើងថ្ងៃនេះពិសេសណាបងណា150,000រៀលបងនឹងទទួលបានជាមួយនឹងក្រែមជាបាន8មាត់ចំនួន1ដើមណាបងណាចេះនេះតាណាចេះនេះគាត់ឡើងទៅលួងកូនគេងឯងបងដល់សារតាបន្តិចទៀតយើងធ្វើការម៉ោង2កន្លះ3យើងធ្វើការទៅ Eon 2បងដើម្បីយើងរៀប event ថ្ងៃទី26 27អញ្ចឹងអ្នកដែលគាត់ចង់បានចង់ទិញលេសួរតែទិញលេវិញគឺអាចទៅ Eon 2ហ្នឹងហើយទៅទិញលេចាប់យករង្វាន់ភ្លាមភ្លាមតែម្ដងបោះយើងអត់មានលក់តាម online ឬក៏លក់តាមខែតាមអីណាអ្នកដែលចង់បានគឺត្រូវទៅទិញផ្ទាល់នៅហ្នឹងបងកាហ្វេសម្រាប់ឈុតម៉ាញមកឈុត66បើចោះសោះ60បងឆាតចូលពេកមកបងឥឡូវបងប្អូនធ្វើការបិទ LINE ណាបងណាអរគុណច្រើនចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដែលមានតម្លៃមកទស្សនាមើលបងប្អូន LINE ណាបងណាហើយមកដឹងអំពីផលិតផលដែលបងប្អូនកំពុងផ្សព្វផ្សាយបងប្អូនសូមធានាជាមួយនឹងផលិតផលដែលបងប្អូនកំពុងផ្សព្វផ្សាយគឺពិតជាល្អប្រើប្រាស់ទៅមិនប៉ះពាល់ទៅដល់ស្បែកមុខណាបងណាគឺប្រើប្រាស់ទៅមានតែស្អាតស្បែកមុខទៅស្អាតទៅស្អាតទៅប្រើជារៀងរាល់ថ្ងៃស្បែកមុខយើងកាន់តែស្អាតកាន់តែភ្លឺកាន់តែម៉ត់កាន់តែរលោងជារៀងរាល់ថ្ងៃហើយថ្ងៃនេះគឺពិសេសបងបានថែមជាមួយនឹងក្រែមជាបាបបវេមាត់ដោយតែបងអូនបាននិយាយអញ្ចឹងក្រែមជាបាបបវេមាត់របស់ខ្ញុំគឺមានប្រយោជន៍ចំពោះបវេមាត់អញ្ចឹងអ្នកដែលមានបញ្ហាបវេមាត់ស្ងួតឬក៏បវេមាត់ពណ៌អត់ស្អាតអីចឹងគឺអាចយកក្រែមជាបាបបវេមាត់ខាងខ្ញុំនឹងយកទៅប្រើប្រាស់បានមកដើមនេះប្រើបានយូរណាស់បងប្រើបានយូរណាស់អញ្ចឹងបងអូនសូមជម្រាបលានៅក្នុងពេលនេះណាបងប្អូនទាំងអស់គ្នាអរគុណច្រើនចំពោះការស្រឡាញ់និងចូលចិត្តហើយជួយទិញអីវ៉ាន់ខាងបងអូនអរគុណច្រើនមែនតើបាយបាយ